ូនដូនតាបរិភោគគ្រប់គ្នាឆ្អែតសពការឈប់ស្លេះត្រឹមនេះមិននិយាយស្ដីពីពួកប្រែដែលកំព្រាយំសោកបោកខ្លួនក្បែរវិហាររងទុក្ខវេទនាជាអណៃយកដៃគក់ទ្រូងទួញយំថាតោអនិច្ចាខ្លួនខ្ញុំពេកកាលនៅជាមនុស្សខំទូលរែកយប់ថ្ងៃអត់ដេកព្រោះតែកូនឥឡូវផ្លាត់ខ្លួនទៅជាប្រាគេបានពុកឆ្អែតឥតនឹកនេះអោខ្លួនខ្ញុំអើយសែនវេទនាកំព្រាខ្លោចផ្សាឈឺចុកចាប់ហេតុនេះគួរគិតសង្វេងអាសូរប្រែពេកដេកផ្ងាប់កាប់ស្រែកឃ្លានខ្លាំងណាស់ស្ទើរនឹងស្លាប់រៀបរាប់សាស័ព្ទស្រែកទួញថាអោកូនសំឡាញ់មេះឪពុករូបឪសោយទុកទោះកូនប៉ាឥឡូវបាត់កូនទៅទីណាមិនឃើញយាត្រាមកនឹងគេអ្នកដឹងទេថារូបឪពុកសោយទុកពុំសក់ព្រោះរូបកូនបំបាត់ជីវិតសត្វឲ្យស្លាប់សូនឲ្យតែរូបកូនបានសុខសាន្តឥឡូវដល់កម្មតាមមកដល់ផ្ដល់ឲ្យឪពុកពុំដែលខ្សាន្តសោយទុកពុំសុខក្នុងសន្តានគ្មានថ្ងៃស្រាក់ស្រានម្ដងណាឡើយកូនអើយកូនបានកើតជាមនុស្សស្គាល់ខុសត្រូវកូនទៅគូកិតដល់បិតាស្រែកឃ្លានខ្លាំងណាស់ព្រោះអត់អាហារមិនដឹងថ្ងៃណានឹងបានហូបឡើយឥឡូវចិត្តដល់គម្រប់ថ្ងៃយំប្របាលមកហៅឪពុកហើយអោកូនសំឡាញ់មេះឪពុកអើយកូនអើយតើកូននៅទីណាបើមុននឹងឲ្យទៅឲ្យសូមជួបបានហូបមួយម៉ាត់រកអាហារស៊ឹងស្លាប់ទៅចុះព្រោះជីវ៉ាឪពុកអត់ថាទេកូនអើយឥឡូវពុកដាស់រកគ្រប់នឹងអញ្ចឹងអាយយើងចាប់ដើមតែម្ដងញោមជាបឋមសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដែលសេចក្តីគោរពនិងជ្រះថ្លាសំសពការដឹងពួងសូមថ្វាយបង្គំបូលំចាស់គ្រូដែលវិខវចរៈបញ្ញាសាស្ត្រជាដែលជាគ្រូរបស់ខ្ញុំកណានិងជាព្រះគ្រូចៅអធិការនៃវត្តមនីរតនារាមដែលសេចក្តីគោរពប្រាពរញាតញោមគ្រប់គ្នានៅក្នុងថ្ងៃនេះយើងគ្នាស្អែកថ្មីម្ដងទៀតថ្ងៃច័ន្ទ200ខែមិញឆ្នាំកុលឯកសារពុទ្ធសករាជ2563ហ្នឹងហើយយើងសិក្សាមកដល់មេរៀនប្រវិធម្មអហ្នឹងមេរៀនប្រវិធម្មអរិឆេទទី5
យើងសិក្សាមកដល់កំណើតប្រេតនៅក្នុងប្រេតដែលយើងកំពុងនិយាយនេះតកតងមកដល់អំពសក្ការៈប្រេតហ្នឹងហើយអញ្ចឹងរឿងប្រេតហ្នឹងវែងប្រេតមួយនេះហើយថ្មាដូចជាផ្លេចតំពោះហើយញោមមានញោមណាស់ចាំតំពោះអីជួយប្រាប់ផងថ្មាប្រហែលអត់ច្បាស់នេះបងគ្រូដូចប៉ែតជាងបងគ្រូថ្ងៃមុនប៉ែត5មិនដឹងទេបងមែនទេញោមមែនទេ85ប៉ែត5ដូចឆ្ងាយពេកហើយកណាតមកទោះចឹងព្រះអង្គកណាតចាំដែរហ្នឹងព្រោះនៅក្នុងទំព័រទី106នេះថ្មចាំមកអានរួចហើយអញ្ចឹងបាទជាងរឿងហ្នឹងផុតរឿងនេះទៀតចូលរឿងក្រោយវិញរឿងអំពសង្ការៈប្រែតហ្នឹងគឺតកតងនឹងស្ដេចលេខជវីបងដែលមានការពោលជាមួយនឹងព្រះថេរៈអញ្ចឹងតើឥឡូវហ្នឹងអាត្មាកន្លែងពាក្យសង្ខៈឲ្យអាត្មាបានបញ្យល់ពីពួកក្រុមនេះស្ដេចលេខជវីប្រើពាក្យសង្ខៈអីហ្នឹងហ្នឹងអញ្ចឹងអាត្មានឹងចាប់ផ្ដើមតទៅពីទំព័រ108តើបើសិននេះចូលខ្លះក៏ចូលទៅមានអីព្រះថេរៈហ្នឹងក៏បានតបថាប្រតិប្រតិតេជ្រះថ្លាចូលដល់នៅព្រះពុទ្ធពធយុប្រសង្ឃទីពឹងក្នុងថ្ងៃនេះឯងមួយទៀតព្រះអង្គចូលសមាទាននៅសិក្ខាបទទាំងឡាយកុំឲ្យដាច់ធ្លុះធ្លាយឡើយចូលព្រះអង្គវាចាបានអតិបាតឲ្យឆាប់ចូលវាចាទ្របដែលគេមិនបានឲ្យក្នុងលោកចេញកំសោកស្ដាយនៅទឹកស្រវឹងផងកុំកុហកផងចូលត្រេកអរតែនឹងមហេសីរបស់ព្រះអង្គផងនឹងថេរៈលោកអប្រមអញ្ចឹងទៅហើយសូមព្រះអង្គសមាទាននៅបោសិទ្ធិសិលប្រកបបោសិទ្ធិសិលដល់ប្រសាប្រកបដោយអង្គ8នេះជាកុសលឲ្យផលជាសុខចុះសូមព្រះអង្គប្រទាននៅជ័យវរបច្ច័យបណ្ឌបាតបច្ច័យសនាសនបច្ច័យនិងបាយទឹកបង្អែមសម្ពុតសេនាសនៈចំពោះបកគលអ្នកមានចិត្តត្រង់បនរមែងចម្រើនសັບសັບកាមួយទៀតសូមព្រះអង្គញ៉ាំងពួកភិក្ខុឲ្យបរិបូរដោយសិលប្រាសចារិកៈជាពហុសោតឲ្យឆ្អែតដោយបាយនិងទឹកបនរមែងចម្រើនសັບសັບកាកាលបរោះនោះប្រព្រឹត្តនៅធម៌ទាំងឡាយមិនប្រមាថទាំងយប់និងថ្ងៃដោយគោរពយ៉ាងនេះហើយតើព្រួយចាក់នរោបានកម្មទាំងនោះកម្មនោះនឹងទៅជាកម្មដែលត្រូវទទួលក្នុងភពដតីនឹងហើយស្ដេចលេខជវីនឹងក៏មានព្រះអង្គការថាខ្ញុំមានចិត្តជ្រះថ្លាដល់នៅព្រះពុទ្ធពធប្រសង់ជាសរណៈក្នុងថ្ងៃនេះឯងមួយទៀតខ្ញុំសមាទាននៅសិក្ខាបទទាំង5មិនឲ្យដាច់ធ្លុះធ្លាយនឹងហើយមានវាចាបានអតិបាតអីជាដើមអញ្ចឹងទៅហើយរក្សាបោសិទ្ធប្រកបដោយអង្គ8ហើយក៏បានឲ្យនៅជ័យវរៈទានអីអញ្ចឹងទៅពោលពិខុទាំងឡាយតាមដែលវិធេរៈបានផ្ដែផ្ដាំនឹងហើយបណ្ដាពួកឧបាសកនៅក្នុងក្រុងវេសាឡីទៅវិញនោះ
្ដេចលេខជីវីព្រះនាមអំពៈសក្ការៈជាឧបាសកម្នាក់ហ្នឹងហើយប្រកាសដូច្នោះក្នុងក្រុងវេសាលីជាអ្នកមានសទ្ធាផងមានចិត្តទន់ភ្លន់ផងជាអ្នកធ្វើឧបការៈទំនុកម្រងវិខុសង្ឃដោយគោរពក្នុងការនោះផងបរោះដែលត្រូវគេដោតដោយឈើអំណោតឥតមានរោគមានតែសេរីនិងសុខចូលទៅកាន់ភ្នោះជនទាំងពីរអ្នកក៏បានសម្រេចនៅសម្មញ្ញផលទាំងឡាយតាមសំគួរព្រោះអាស្រ័យនឹងព្រះថេរៈព្រះនាមកបិតកៈដ៏ឧត្តមហ្នឹងហើយលោកទូមានរាជាស្ដេចលេខជីវីនឹងឯងហើយអ្នកដែលគេដោតអំណោតហ្នឹងជាបាសៈម្នាក់ឈ្មោះអំពៈសក្ការៈតោះហើយអញ្ចឹងទៅក៏ព្រះជានឹងដោះអំណោតឲ្យគេដោះអំណោតចេញណាតោះយើងស្ដាប់ពីសក្តាមុនហ្នឹងការសែបគប់នឹងពួកសប្បុរសអ្នកស្ងប់នឹងដឹងដូច្នោះរមែងមានផលច្រើនបុរសដែលលើកអំណោតបានសម្រេចផលដ៏ប្រសើរហើយស្ដេចលេខជីវីអំពៈសក្ការៈបានសម្រេចផលតូចគឺសោតាបតិផលនឹងអញ្ចឹងដាក់ឈ្មោះជាប់ជាមួយនឹងឧបាសកនឹងជាស្ដេចជីវីលេខស្ដេចលេខជីវីអំពៈសក្ការៈអញ្ចឹងទៅភ្ជាប់ជាមួយនឹងពាក្យប្រែនឹងក៏យើងជាស្រ័យបញ្ញុបហ្នឹងហើយអញ្ចឹងរឿងខ្លះដែលយើងយល់នៃមិនតន់អស់អាត្មាក៏យល់នៃមិនអស់ក្នុងសាច់រឿងហ្នឹងដែរអញ្ចឹងយើងស្ដាប់ព្រះអតកថាខ្លះបន្ថែមទៀតអតកថាប្រហែលជា3 4 5 5តំពូហ្នឹងនៅក្នុងរឿងអំពៈសក្ការៈបេតវត្ថុនេះព្រះតមិភិព្រះអង្គសម្ដែងនៅវត្តចេតពុនប្រពន្ធនឹងស្ដេចលេខជីវីស្ដេចលេខជីវីហ្នឹងនៅក្រុងសាវត្ថីទេប៉ុន្តែរឿងរ៉ាវហ្នឹងប្រពន្ធរឿងហ្នឹងព្រះអង្គសម្ដែងនៅវត្តចេតពុនហ្នឹងព្រះជាហ្នឹងជាបុគ្គលមច្ឆាទិដ្ឋិបងនាមលោកឲ្យឈ្មោះថាជាស្ដេចនៃជាស្ដេចលេខជីវីហ្នឹងហើយព្រះនាមរបស់លោកនឹងឲ្យឈ្មោះថាជាអំពៈសក្ការៈនឹងហើយមានមច្ឆាទិដ្ឋិមួយនៅក្នុងនឹងជាទិដ្ឋិធ្ងន់ណាបងទិដ្ឋិរបស់ស្ដេចលេខជីវីនឹងគឺជាអ្នកមច្ឆាទិដ្ឋិឆាទិដ្ឋិនឹងឲ្យឈ្មោះថាជានត្តិកៈនត្តិកៈវេតនត្តិកៈទិដ្ឋិហើយពោលនត្តិកៈវេតញោមដឹងហើយទោសធ្ងន់នៅក្នុងមច្ឆាទិដ្ឋិធ្ងន់ជាងអនន្តរយកម្មទៀតគឺសម្រាប់មេត្តាសម្រាប់បៃតាសម្រាប់ព្រះរហន្តធ្វើលោហិតតបាទបែកសង់នឹងទោសទាំងអស់នឹងអត់ដល់មច្ឆាទិដ្ឋិទាំង3និយតមច្ឆាទិដ្ឋិទេហ្នឹងហើយមានអកិរិយទិដ្ឋិអហេតុកទិដ្ឋិនិងអនត្តកទិដ្ឋិហើយព្រះជាស្ដេចលេខជីវីនឹងមានទិដ្ឋិមួយហ្នឹងឈ្មោះថានត្តិកវេតនត្តិកទិដ្ឋិគឺបដិសេធកម្មនិងផលរបស់កម្មបដិសេធកម្មផលហ្នឹងហើយហើយជាអ្នកគ្រប់គ្រងនៅឯនគរវេសាលីហ្នឹងហើយ
ដែលញោមធ្លាប់ស្ដាប់រតនសូត្រប្រសងចំណាំសូត្រស្រុកកាទូរភិកព្រះអង្គហើយយករតនសូត្រទៅសំដែងនោះហើយព្រះអនន្តដេញពួកអមនុស្សចេញឲ្យភ្លៀងក៏ធ្លាក់មកនឹងចឹងហើយនៅក្នុងនគរវេសាល័យហ្នឹងមានណារឿងរ៉ាវហ្នឹងបន្តទៅណាញោមមានភួកក្បែររៀនភាសារបស់ឈ្មួញម្នាក់នឹងជនជាច្រើនក្នុងទីនោះលោតឆ្លងដោយណាទៅមកនឹងដោយលំបាកជួនកាលក៏ប្រឡាក់ភួកនឹងឈ្មួញឃើញដូច្នោះក៏ទៅគិតថាមនុស្សទាំងនេះកំជាន់ភួកឡើយទៅនាំយកឆ្អឹងរលាក្បាលគោដែលមានចំណែកប្រៀបដោយពណ៌នៃសាំងណាញោមពណ៌មានសាំងយើងសាំងចាក់ឡានទេសាំងខ្យងណានឹងខ្យងសាំងហ្នឹងពណ៌អញ្ចឹងណាពណ៌សវាមិនសស្កុតសតទេហ្នឹងហើយខ្យងសលក្ខណៈខ្យងសាំងហ្នឹងលាក្បាលគោហើយប្រះចាក់ក្លិនស្អុយហ្នឹងហើយមកដាក់នៅត្រង់កដាលហ្នឹងឲ្យមនុស្សដាពួកមានផុកភួកយើងហៅផុកភូងកលតភួកតាមប្រកដីគាត់ជាបុគ្គលមានសិលមិនចម្រើនដោយសេចក្តីក្រៅទេហើយមានវាចាទុនភ្លន់ប្រកបតដោយគុណតាមសេចក្តីពិតរបស់មនុស្សដតីហ្នឹងនឹងអ្នករស់ស៊ីឈ្មោះម្នាក់ហ្នឹងនៅភាសាណាហើយថ្ងៃមួយទៅសម្លាញ់របស់គាត់ហ្នឹងងូតទឹកហើយមិនសម្លឹងមើលដោយការធ្វើប្រហែសងូតអត់បានមើលសពគ្រប់ទើបគាត់នឹងលួចយកសម្ពុតឆ្លៀកទុកដោយបំណងលលែងលែងសើចជាមួយនឹងធ្វើឲ្យសម្លាញ់របស់គាត់នឹងឯងលំបាកជាមុនទើបនឹងឲ្យជាក្រោយលាក់លែងឲ្យចាំភ័យឆ្លន់ឆ្លោអញ្ចឹងបានឲ្យពេលក្រោយទៅលលែងណាគាត់លលែងមើលសម្លាញ់ចំណែកក្មួយរបស់គាត់នឹងលួចទ្របមកអំពីផ្ទះអ្នកតន្ត្រីដោយនឹងឯងបោះត្រង់រៀនលក់របស់គាត់នឹងម្ចាស់ទ្រព្យកាលពិនិត្យវិច័យមើលទៅបង្ហាញនឹងក្មួយផងខ្លួនរបស់គាត់ផងនឹងទ្រព្យមួយលើដោយភ័ណ្ឌរបស់ព្រះរាជាដល់ព្រះរាជាណាក្មួយរបស់គាត់នឹងយកទ្រព្យមកតម្លាក់កន្លែងតូគាត់នឹងជុំជាប់ពាក់ព័ន្ធតោះហើយបញ្ជូនគាត់នឹងគេអ្នកម្ចាស់ទ្រព្យគេមកឃើញក៏បញ្ជូនទៅព្រះជាព្រះជាត្រាស់ថាពួកអ្នកជោគកាត់ក្បាលបរោះនេះដោយចំណែកក្មួយរបស់គេចូលដោតដោយអំណោតឈើអញ្ចឹងបានរឿងហ្នឹងមានប្រទេសមានលោកមួយអង្គទេរៈលោកទូមានព្រះជាសាប់គ្រប់ឲ្យសមាទានសិលអីសាប់គ្រប់ណារឿងរ៉ាវពីលើមកដែលយើងអានហ្នឹងហើយមានឈើអំណោតហ្នឹងមកពីណាយើងអត់ដឹងរឿងថាពាក់ព័ន្ធរឿងអីបានមានឈើអំណោតហ្នឹងគឺពាក់ព័ន្ធជាមួយនឹងក្មួយរបស់គាត់ហ្នឹងហើយក្មួយរបស់គាត់ម្នាក់ហ្នឹងទេដែលលួចទ្រាប់មកយកមកដាក់រៀនភាសាហ្នឹងដល់ចឹងជាប់រឿងជាប់ចោតទៅព្រះជាឲ្យគេចាប់ដាក់អំណោតហ្នឹងទៅហ្នឹងដោតក្មួយហ្នឹងហើយរាជបរិហ្នឹងក៏បានធ្វើដូច្នោះទៅបរិះម្នាក់ដែលជាម្ចាស់ហាងហ្នឹងគាត់ឈ្មួញណាឈ្មួញនៅរៀនភាសាហ្នឹងត្រូវគេកាត់ក្បាលហើយក្មួយ
របស់គាត់ហ្នឹងត្រូវគេដោតនឹងឈើអំណោតដោតនឹងឈើហើយម៉ៃព្រះម៉ៃមុនមុនគេដាក់ទោសមនុស្សគេធ្វើអញ្ចឹងមានកាត់កមានធ្វើអីផ្សេងផ្សេងដូចរឿងប្រវត្តិរឿងរាវថេរៈមួយអង្គនោះក៏ធ្លាប់អញ្ចឹងហ្នឹងហើយពាក់ព័ន្ធនឹងធ្លាប់ដោតកន្ទុំរុយលេងណាអញ្ចឹងគេត្រូវដោតឈើដោតឆ្លើងហ្នឹងហើយដោតឆ្លើងត្រូវគេដោតឈើនឹងវិញទៅយ៉ាងបានប្រកាមហ្នឹងហើយបរោះហ្នឹងការធ្វើកិរិយាទៅក៏ទៅកើតនៅក្នុងភូមិទេវតាបរោះដែលត្រូវគេកាត់ក្បាលមិញណាអ្នកបនឃើញអាផុកនៅផ្សារហ្នឹងគេដើរចេះតែផ្លោះចេះតែលោតអីចឹងទៅគាត់អត់មានយកដីអីទៅចាក់ឯងគ្រាន់តែឃើញក្បាលគោយកអាក្បាលគោសល់ឆ្អឹងហ្នឹងដាក់ឲ្យគេដើរគោម្ដងឲ្យស្រួលហ្នឹងហើយហ្នឹងបនដែរពួកគាត់មិនអ្នកលួចណាក្មួយទេអ្នកលួចតែជាប់ចោតក្មួយនោះត្រូវគេព្យួរនឹងអំណោតគាត់ត្រូវគេកាត់ក្បាលសម្លាប់ទៅហ្នឹងហើយកម្មហ្នឹងល្អដែរតិចតួចប៉ុន្តែមានឱកាសឲ្យផលហ្នឹងហើយគឺទៅកើតនៅភូមិទេវតាបានចំពោះនៅសេះជាអាចិនអីដល់ជាទឹកមានពណ៌សសុទ្ធមានសន្ទុះណារហ័សដូចជាចិត្តព្រោះយកក្បាលគោហ្នឹងធ្វើជាស្ពានព្រោះការពលសាគុណរបស់បុគ្គលដែលមានគុណទៅក្លិនរបស់គាត់ហ្នឹងគឺថាផ្សាយសពទឹះអំពីកាយរបស់ភូមិទេវតាហ្នឹងតែភូមិទេវតានឹងឯងស្រាតញាតិញោមទៅជីវមានទេវតាអត់មានសម្លៀកបំពាក់ទេលរលេងជាមួយមិត្តភក្តិដែលកំពុងងូតទឹកហ្នឹងហ្នឹងហើយទៅទៅបាបកម្មហ្នឹងក៏ទៅជាមនុស្សស្រាតទេវតាស្រាតអត់មានសម្លៀកបំពាក់ទេហើយគាត់ក៏បានដឹងសម្លឹងទៅឃើញកម្មដែលគាត់ធ្លាប់ធ្វើមកហ្នឹងហើយឃើញក្មួយរបស់គាត់ហ្នឹងត្រូវដោតទៅដោយឈើអំណោតនឹងដោយតំណងនឹងព្រោះឈើហ្នឹងតាមយើងអានមកដោត20ថ្ងៃខ្ញុំដោតឡើង20ថ្ងៃហើយយើងដឹងឯងដំណើរនៃកដាដេសន្ធិស្លាប់ភ្លាមកាត់ភ្លាមឯងមិនទៅចាំឯណាពេលវេលាណាព្រឹបដឹងភ្លាមហើយទេវតាគេអាចដឹងរឿងរ៉ាវកាលដែលខ្លួនឯងធ្លាប់ធ្វើការណាមនុស្សហ្នឹងហើយហើយក៏ឃើញក្មួយរបស់ខ្លួនឯងហ្នឹងត្រូវដោតដោយឈើមណោតចឹងទៅក៏ត្រូវសក្តីអណិតព្រោះជាមនុស្សមានចិត្តធម៌តាំងពីមនុស្សទៅនឹងកើតក្នុងជាតិទៅមុខទៀតនឹងក៏សន្តានចិត្តនៅតែល្អអញ្ចឹងហើយពេលហ្នឹងជិះសេះអាចិន័យជាតិបញ្ញុហោះវឹងលឿនទៅតាមសន្ទុះរបស់ចិត្តចង់ទៅណាឡើងពឹបហោះទៅដល់កន្លែងនឹងភ្លាមព្រឹបទៅមិនទាន់បានមួយថ្ងៃទេញោមណាកណ្ដាលព្រឹបទៅជាទេវតាសឡឹងឃើញពេលរាត្រីពេលយប់ព្រឹបទៅក៏ហោះទៅកណ្ដាលរាត្រីហ្នឹងជិះសេះទៅទៅដល់ទីដែលក្មួយត្រូវគេដោតដោយឈើមណោតហ្នឹងហើយក៏ឈរទីមិនឆ្ងាយទេពលថាណែអ្នកដល់ចម្រើនចូលអ្នករស់នៅចោះព្រោះការរស់នៅជាការប្រសាហ្នឹងហើយទៅឈរឲ្យដល់អាកាសហ្នឹងស្រែកប្រាប់ក្មួយអញ្ចឹងណាហ្នឹងហើយអញ្ចឹងទៅសម័យនោះឯងព្រះបាទព្រះជាហ្នឹងក៏គង់នៅលើកដំរីដល់ភាសាហ្នឹងទ្រង់ប្រពាតព្រះនគរណាត្រួតមើលព្រះនគរហ្នឹងទ្រង់ឃើញស្ត្រីម្នាក់
នៅត្រង់មាត់បង្អួចក្នុងផ្ទះមួយដែលកំពុងមើលសម្បត្តិរបស់ព្រះអង្គហើយដល់ឃើញទៅនាងនោះវាស្អាតព្រះជាឃើញមានចិត្តប្រតិព័ន្ធទើបឲ្យសញ្ញាដល់បុរសដែលអង្គុយខាងក្រោយហ្នឹងថាអ្នកចូលពិចារណាមើលផ្ទះនេះហើយនឹងផ្ទះនេះហើយនឹងស្រីនេះហើយដូច្នេះហើយក៏យាងចូលទៅកាន់ព្រះចំណាក់វិញទៅរួចបញ្ជូនបុរសហ្នឹងទៅឲ្យដឹងថាណៃអ្នកចូលអ្នកដឹងថាស្រីនោះមានស្វាមីហើយឬនៅការបរោះនឹងទៅក៏ដឹងថាស្រីនឹងឯងមានស្វាមីហើយទើបក្រាបទូលដល់ព្រះជាព្រះជាទ្រង់គិតទៅដល់លោកបាយហ្នឹងហើយធ្វើម៉េចដើម្បីយកនាងហ្នឹងដែលជាប្រពន្ធគេហ្នឹងមកធ្វើជាកមហេសីរបស់ខ្លួនហ្នឹងហើយឃើញទេអត់គ្រប់ទេណាជាព្រះជាហ្នឹងឃើញប្រពន្ធគេដឹងថាប្រពន្ធគេហើយក៏នៅមិនអស់ចិត្តចង់បានថែមទៀតដល់អញ្ចឹងហើយក៏ព្រះជានឹងគិតត្របបាយទើបត្រាស់ហៅស្វាមីរបស់នាងនោះមកប្រាប់ថាអ្នកមកចោះអ្នកជួមរាយើងមានកិច្ចការងារក្នុងរាជវាំងនឹងឲ្យអ្នកធ្វើប្រោះនោះសំបីមិនប្រាថ្នាអីយ៉ាងណាក៏ដោយប៉ុន្តែពាក្យស្ដេចហៅឲ្យត្រូវទៅព្រោះខ្លាចអញ្ចឹងថាបើអញមិនធ្វើតាមទេអាចមានបងដាក់រាជតននេះចឹងទៅទៅបានណាទៅអំរើព្រះជានឹងរាល់ថ្ងៃចំណែកព្រះជាក៏បានប្រទានរង្វាន់ជាប្រចាំឲ្យដល់បរិះនឹងកន្លងទៅបាន2-3ថ្ងៃក៏ត្រាស់នឹងបរិះនឹងថាហ្នឹងហើយមកបំរើពីព្រលឹមហ្នឹងថាទៅចុះអ្នកចូលទៅក្នុងទីឈ្មោះឯណោះមានស្រះបោកករណីមួយអ្នកចូលនោមយកដីពណ៌អរុនហ្នឹងពណ៌អរុនហ្នឹងញាតិញោមពណ៌អរុនរះដីពណ៌មាសហ្នឹងហើយផ្កាបលក្ហមពីស្រះបោកករណីនោះមកបើមិនបានមកថ្ងៃនេះទេជីវិតរបស់អ្នកហ្នឹងគឺអត់រួចហ្នឹងហើយទៅរកដីពណ៌អរុនហ្នឹងពណ៌មាសហ្នឹងតែអញ្ចឹងប្រាប់ដាក់ថាបើអ្នកឯងរស់ដីនឹងបានទេជីវិតអ្នកឯងមិនរស់ហ្នឹងព្រោះដល់ព្រោះដាក់ល្បិចបំរើឲ្យទុកចិត្តពីមួយថ្ងៃសិនទៅបរោះនោះសប្បាយចិត្តណាស់អាមេរិកជាប្រទានរង្វាន់រាល់ថ្ងៃដល់ថ្ងៃនេះភ័យតែមកដាក់អញ្ចឹងហើយបរោះហ្នឹងក៏ត្រាស់នឹងអ្នកយាមទ្វារថាថ្ងៃនេះការប្រព្រឹត្តមិនតាន់អស់ស្ដង់គុតអ្នកចូលអ្នកការប្រព្រឹត្តអាទិត្យមិនតន់អស្ចារ្យគាត់ទេចូលអ្នកបិទទ្វារគ្រប់ទិសទៅណាប្រាប់អ្នកយាមទ្វារអញ្ចឹងស្រុកស្រះបោកករណីនៅក្នុងទីបំផុតឆ្ងាយញោមឆ្ងាយណា30យោជន៍និងតិយោជន៍ទាំងប៉ុន្តែនៅក្នុងបល័យអតកថាលោកដាក់ថាតិយោជន៍ទាំងទេតែ3យោជន៍ទេតែនៅក្នុងទីផ្សេងផ្សេងលោកប្រែដោយអាងអត្តបល័យថា300យោជន៍ហ្នឹងអត់មានពាក្យបល័យឲ្យមើលណាប៉ុន្តែមានពាក្យប្រែពីរផ្សេងគ្នាតែអញ្ចឹងទៅលោកឲ្យកាន់យក300យោជន៍300យោជន៍ហ្នឹងចេញពីក្រុងវេសាល័យទៅញាតិញោមព្រះជាស្ដេចលេខវិនៅក្រុងវេសាល័យ
ហើយវាជាទៅស្រុកផ្សេងអត់ឆ្ងាយដល់អញ្ចឹងបរិះនឹងត្រូវមរណភ័យគម្រាមតើបទៅដល់ស្រះបោកករណីនឹងភ័យបញ្ញាប់រុះរាន់ហ្នឹងហើយទៅដោយរហ័សបំផុតនៅក្នុងកម្ពីថាទៅដោយខ្យល់អញ្ចឹងពុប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 បញ្ញាប់ពូឆ្ងាយហ្នឹងហើយព្រះជាដាក់តែមួយថ្ងៃណាឲ្យកំណត់តែមួយថ្ងៃឯងហើយឆ្ងាយម្លឹងម្លឹងញោមហើយឆ្ងាយណាស់ណាបើយើងគិតថាមកយក3គីឡូគិតតែ3គីឡូចុះនៅក្នុងហ្នឹងលោកថាឲ្យកាន់យក300យោប៉ុន្តែអាត្មាគិតថា3គីឡូចុះអស់3យោចុះមកយក16គីឡូខ្ញុំគុណនឹង3មើលទៅហ្នឹងហើយ6 3ដងហ្មង24បូកនឹង30ទៀតជាង50គីឡូយើងជិះឡានលឿនទេណាតែនេះដើររត់ហ្មងហ្នឹងហើយឆ្ងាយគួរសមដែររត់ជិះឡានមិនឆ្ងាយទេអាហ្នឹងយើងគិតថាខ្ទង់50គីឡូចាស់តែទៅមកវាល្ងាចចាស់ញោមឲ្យតែមួយថ្ងៃទេណាហើយទៅកាយដីឲ្យតម្រាំទៅដល់មិនជិះឡានដូចយើងមកព្រិចដល់ហើយនឹង50គីឡូមិនឆ្ងាយហ្មងជិះដល់1ម៉ោងទេដល់ហើយដល់អញ្ចឹងបលាក់បុរសម្នាក់ហ្នឹងគឺចេញពីព្រលឹមទៅអញ្ចឹងទៅលឿនណាបានលើពីមុនមកថាស្រះបោកករណីហ្នឹងលើគេប្រាប់ទៀតមុននឹងទៅហ្នឹងគេប្រាប់ថាមិនបានទេទៅហ្នឹងស្រះបោកករណីហ្នឹងអមនុស្សពួកអមនុស្សកាចកាចណាស់នៅស្រះបោកករណីហ្នឹងដល់អញ្ចឹងទៅបានអភ័យទៀតណាពូខ្លាចអីផងតើគាត់ដើរទៅដល់ហើយឆ្វែលជុំវិញមើលគិតថាទីនេះនឹងមានអន្តរាយមួយដែរឬទេណោះអមនុស្សអ្នករសាបោកករណីឃើញបរោះនឹងហើយក៏កើតសេចក្តីករុណាហ្នឹងឯងតម្លែងខ្លួនជាមនុស្សក៏បានណាតម្លែងខ្លួនហ្នឹងទៅជាមនុស្សហើយក៏ចូលទៅរកពលឋានណែបរោះដល់ចម្រើនអ្នកមកទីនេះដើម្បីប្រយោជន៍អ្វីបរោះនោះដំណាលរឿងនោះហើយដល់អមនុស្សនឹងបានស្ដាប់ថាព្រះជានឹងដាក់កំហិតអីសពគ្រប់អញ្ចឹងទៅហើយក៏នឹកកាន់តែនឹកថែមទៀតក៏បង្ហាញខ្លួនជាទឹកនឹងរបស់ខ្លួននឹងអញ្ចឹងទៅហើយបរោះនឹងក៏បានញោមបានយកដីនឹងបាននឹងយកដីនឹងដីពណ៌រុនហើយនឹងផ្កាបុលក៏ហមទៀតក្នុងស្រះបកករណីហ្នឹងបញ្ញាប់បញ្ញាទៅដល់ទ្វារនគរហ្នឹងក្នុងព្រះអាទិត្យហ្នឹងអត់តន់អសរង្គតទេទៅដល់មុនព្រោះព្រះនគរតែព្រះអាទិត្យលិចគេបិទទ្វារណាអញ្ចឹងទៅអ្នករសាទ្វារហ្នឹងឃើញបរោះនោះហើយការបរោះនោះកំពុងប្រាប់យ៉ាងនោះឯងថាក៏បិទទ្វារណាបាត់ទ្វារទៅការបាត់ទ្វារហើយបរោះនឹងចូលអត់បានឃើញហើយឃើញបានប្រាប់អត់ស្ដាប់តែអញ្ចឹងការដែលទ្វារបាត់ហើយបរោះនឹងចូលអត់បានឃើញបរោះដែលដោតដំណោតឈើនៅត្រង់មាត់ទ្វារនោះដោតក្រៅក្រុងទៅបានធ្វើឲ្យជាបន្ទាល់ថាមនុស្សទាំងនេះកាលខ្ញុំមកដល់ក្នុងកាលដែលព្រះអាទិត្យមិនទាន់អស់ស្ដង់គត់កំពុងសូមក៏បាត់ទ្វារអ្នកឯងចូលដឹងចោះខ្ញុំមកតាន់ដល់ពេលវេលា
ខ្ញុំមិនបានមានទោសបីអីទេហ្នឹងហើយបរោះដែលដោតណោតនៅក្រៅហ្នឹងអត់ទាន់ស្លាប់អីទេហើយអញ្ចឹងមកជួបបរោះម្នាក់ដែលព្រះជាប្រាហ្នឹងក៏ធ្វើជាសាក្សីហ្នឹងព្រោះព្រះជាសុំកលុំហើយហើយហ្នឹងហើយយកបានហើយបើយកបានមកដល់ឲ្យក៏ឲ្យគេបាត់ទ្វារនគរដែរហើយបរោះដែលដោតឈើអំណោតហ្នឹងបានស្ដាប់ហើយទៅពោលថាខ្ញុំត្រូវគេដោតគេនឹងសម្លាប់មានមុខទៅរកសក្តិស្លាប់នឹងធ្វើជាសាក្សីឲ្យអ្នកដូចម្ដេចបានក្នុងទីនេះប្រែតម្នាក់មានរិទ្ធច្រើនមកក្នុងទីចិត្តខ្ញុំចូលអ្នកធ្វើប្រែតនោះឲ្យជាសាក្សីចុះហ្នឹងហើយក្នុងចំពេលហ្នឹងមានប្រែតដែលជាសាច់ញាតិណោកំពុងមកទូមាននៅក្មួយហ្នឹងណាហ្នឹងហើយតែអញ្ចឹងទៅគាត់ថាឲ្យប្រាប់ប្រែតហ្នឹងទៅគឺមានកៈប្រែតជាលក្ខណៈភូមិទេវតាមិញហ្នឹងបរោះនៅសួរថាខ្ញុំនឹងឃើញប្រែតដែលមានរិទ្ធច្រើននោះដូចម្ដេចបរោះនៅលើឈើអំណោតនឹងពោលថាអ្នកជួបបងអង្គក្នុងទីនេះអ្នកនឹងឃើញខ្លួនអ្នកនឹងឃើញខ្លួនឯងបរោះឈរក្នុងទីនោះឃើញប្រែតហ្នឹងហើយមកនៅក្នុងមជ្ឈមយាមព្រោះយាមវាមាន3បឋមយាមមជ្ឈមយាមចរចាគ្នាទៅចែកគ្នានឹងដល់យប់ប្រែតយប់មាន3យាមអញ្ចឹងយើងចែកមួយយាមមាន4ម៉ោងទៅ3 4 ដល់12ម៉ោង6ល្ងាចដល់ម៉ោង6ព្រឹកអញ្ចឹងទៅក៏ទៅចែកគ្នាបរោះឈរប្រឃើញប្រែតទៅទៅឲ្យប្រែតហ្នឹងធ្វើជាសាស័យការរេត្រីអស់ហើយព្រះជាក៏ត្រាស់ថាណែអ្នកកន្លងអញ្ញារបស់យើងព្រោះហេតុនោះយើងនឹងដាក់រាជតនដល់អ្នកបរោះនោះពោលថាបបិព្រះសមាធិទេពទូព្រះបង្គំនឹងអត់បានកន្លងព្រះជាអញ្ញាអីទេទូបង្គំនឹងមកអត់តន់អស់ដងគុតអីទេព្រះតិនតន់លេចទេណាព្រះជាហ្នឹងថាណាបើអញ្ចឹងមែនណាជាសាក្សីនឹងអត់ហ៊ានពឹងអ្នកបាត់ទ្វារបងដាក់បាត់ទ្វារសកូនចៅព្រះជាតែអញ្ចឹងបរោះនឹងឯងក៏អាងទៅដល់នឹងប្រែតដែលក្រាតកាយណោះនៅក្នុងសំណាក់បរោះតែគេត្រូវដោតនឹងឈើហ្នឹងព្រះជាក៏ត្រាស់សួរថាសក្តិនេះយើងនឹងជឿដូចម្តេចបានទើបទូលថាថ្ងៃនេះក្នុងវេលារាត្រីសូមទ្រង់បញ្ជូនបរោះដែលគួរជឿបានជាមួយទូលព្រះមង្គមទៅព្រះជាក៏ស្ដាប់ពាក្យហ្នឹងហើយនឹងមួយលើដោយបរោះហ្នឹងប្រឆាប់ឈរទៅក្នុងទីហ្នឹងឯងនឹងឯងទៅដល់ប្រែតនឹងទូមានក្មួយនឹងទៀតថាអ្នកដែលចំណានចូលរស់នៅចោះព្រោះការរស់នៅជាការប្រសាទៅត្រង់សាក់សួរប្រែតនឹងដោយមានពាក្យ5គាថានោះនឹងឯងជាស្ដាយខ្ញុំនឹងឯងបានដោយពោពាក្យដែលយើងអានក្នុងបត្រាវិដកនឹងមាននគរមួយឈ្មោះវេសាលីយនៈដែនវិជីក្នុងក្រុងវេសាលីនោះមានស្ដេចលិជវីពនាមអពសក្ការៈបានតតឃើញប្រែតនៅក្នុងក្រុងហើយស្ដេចមានប្រតិចង់ដឹងហេតុទើបត្រាស់សួរប្រែតនឹងហ្នឹងហើយបុគ្គលគេចាក់ស្ទួយឡើងដែកអំណោតនេះដែករឿងគួយក៏មិនបានឈរនៅខាងមុខការឈានទៅមុខថយក្រោយក៏មិនបានស៊ីផឹកលិតភ្លក់សម្ពុតហ្នឹងហើយ
ទាំងស្ត្រីជាអ្នកបម្រើរបស់បុគ្គលនោះក៏មិនមានទៀតជនពួកណាដែលជាញាតិសម្លាញ់តែឃើញហើយឬហើយជាអ្នកមានចិត្តអនុគ្រោះនៃបុគ្គលដែលមានការអ្នកមានការពិដានឥឡូវនេះញាតិជាដើមក៏មិនមានដល់បុគ្គលនោះនឹងឯបុគ្គលទុរគតរមែងមិនមានពួកមិត្តពួកមិត្តតែងលះបង់ចោលអញ្ចឹងទៅបុគ្គលដែលសាបសូន្យប្រយោជន៍លំបាកដោយភោគៈទាំងអស់មានខ្លួនប្រឡាក់ដោយឈាមមានខ្ទុះមានខ្លួនធ្លុះធ្លាយរត់ជីវិតក្នុងថ្ងៃនេះថ្ងៃស្អែកដូចដំណាក់សន្សើមដែលជប់នៅលើស្មៅសរីរៈប្រកាសដល់អ្នកលំបាកដែលគេដោតស្ទួយលើឈើអំណោតដែលគេធ្វើដោយមេឃស្ដៅនឹងមនីយៈចុះហេតុអ្វីបានជាអ្នកពោលថាអ្នកដ៏ចម្រើនអ្នកចូលរស់នៅចុះព្រោះការរស់នៅជាការប្រសានឹងព្រះជាត្រង់ត្រាស់សួរចឹងទៅនឹងឯប្រែតនឹងក៏បានឆ្លើយរៀបរាប់ប្រាប់នឹងឯងតែចឹងទៅព្រះជានឹងត្រាស់សួរទៅទេហូមទេវតាដែលជាប្រែតនឹងមានការអប់រំទូមានអីផ្សេងផ្សេងចឹងណាដែលយើងបានអានមកនៅក្នុងគាថាហ្នឹងហ្នឹងហើយចឹងបានឃើញហើយចរចាគ្នាដោយសក្តីទាំងអស់ហ្នឹងដែលយើងបានអានពីខាងលើមកដល់ញាតិញោមចាំសាច់រឿងនឹងបានបណ្ណាទេរឿងនឹងឲ្យវែងតិចតទៅនឹងស្ដេចលេខជីវីហើយចរចាជាមួយប្រែតហ្នឹងប្រែតហ្នឹងគឺជាឈ្មោះនៃភូមិទេវតាហ្នឹងឯងភូមិទេវតាហ្នឹងជាវិមាននិកប្រែតបានពោលតវ៉ាអប់រំអីសັບគ្រប់ដែលយើងបានអានពីខាងលើមកហ្នឹងចឹងទៅក៏ប្រែតហ្នឹងបានប្រាប់ពឹងទៅដល់ព្រះជានេះហើយព្រះជាហ្នឹងកន្លែងនេះដាក់ប្រធារៈអាត្មាអត់យល់ដែរប៉ុន្តែក្នុងរឿងហ្នឹងប្រែតទេហ្នឹងពួកប្រែតហ្នឹងបានត្រាស់ប្រាប់ដល់ព្រះជាហ្នឹងឲ្យអូហ្នឹងហើយមានរឿងជួបភិក្ខុមួយអង្គហ្នឹងហើយជួបភិក្ខុមួយអង្គហ្នឹងអ្នកឃើញអាត្មានិយាយចង់ផ្លេចខ្លួនឯងគឺជួបភិក្ខុមួយអង្គឲ្យទៅជួបលោកប្រែតហ្នឹងប្រាប់ហ៎ប្រាប់ភិក្ខុឈ្មោះនេះឈ្មោះកัปពិតកៈហ្នឹងលោកមួយអង្គហ្នឹងលោកមានឈានមានសិលធម៌ហើយជាព្រះរហន្តទៀតប្រែតគេប្តឹងទៀតណាប្រាប់ដល់ព្រះជាហើយព្រះជាហ្នឹងក៏បានទៅជួបលោកចរចាមួយលោកហើយប្រែតហ្នឹងបានផ្ដាំឲ្យធ្វើសម្ពុតធ្វើអីទៅឲ្យដល់ពួកប្រែតឧទ្ទិសតេកិណាទានដល់គាត់ព្រោះគាត់ហ្នឹងបានទៅកាត់ទីប្រែតហ្នឹងអត់មានសម្ពុតឆ្លៀដោយសារបាបកម្មលួចយកសម្ពុតរបស់គេទៅនោះដោយសារបាបកម្មហ្នឹងបានទៅជាការនៅក្នុងកម្រែតជាសត្វប្រែតហ្នឹងអត់មានសម្លៀកបំពាក់អីទេហ្នឹងហើយអាហ្នឹងរឿងប្រែតហ្នឹងចឹងឯងតែអញ្ចឹងព្រះកัปពិតកៈហ្នឹងលោកបានដំណើររឿងហ្នឹងទៅប្រាប់ព្រះសមណភិនៅក្រុងព្រះព្រហ្មសាសនាព្រះព្រហ្មសាសនាទ្រង់ប្រົບយករឿងហ្នឹងបានមកសម្ដែងនៅក្នុងក្រុងសាវត្ថីហ្នឹងមកបងហ្នឹងរឿងហ្នឹងសង្ខេបមកចាប់ប៉ុណ្្នឹងឯងហ្នឹងចាប់
ឈ្មោះអំពៈសក្ការៈប្រែតហើយចាំវិញប្រែតមួយហ្នឹងហើយនៅក្នុងរឿងប្រែតបន្តហ្នឹងឈ្មោះសិរិកាសិរិសកៈប្រែតហ្នឹងលោកឲ្យទៅមើលរឿងទី10នៅក្នុងវិមានលវត្ថុនោះអញ្ចឹងនៅក្នុងហ្នឹងលោកអត់មានបកស្រាយណាអញ្ចឹងហើយយើងចន្លោះរឿងហ្នឹងមួយចោលអញ្ចឹងយើងចូលទៅរឿងមួយទៀតឈ្មោះនិននន្តិកាប្រែតនៅក្នុងលេខនេប38ទំព័រទី111ព្រះរាជាព្រះនាមបង្កលៈបង្កលកៈជាធំក្នុងសុរតប្រទេសហ្នឹងឯងអាត្មាមិនចូលចិត្តអានរឿងនេះថារឿងឈ្មោះនគរណាញ៉ៃញ៉ៃបាក់ចាំហ្នឹងហើយមានស្រួលចង់សួរមានមានអ្នកចង់សួរថ្មអត់លឺណាបាទអញ្ចឹងអូអ្នកបងអ្នកបងកណាសូមក្រាបថ្វាយបង្គំលោកចាស់គ្រូបាទបាទគោរពជំរាបសួរបងលោកចាស់គ្រូរឿងហ្នឹងតមួយមួយហ្នឹងស្ដាច់ហ្នឹងស្ដាច់បសេនតិកោសលឯងទុកគាត់ទៅព្រីមិនចង់បានប្រពន្ធគាត់ហ្នឹងមែនលោកចាស់គ្រូទុកគាត់រឿងរឿងដែលលោកចាស់គ្រូមានសំនិកាផ្សេងតើប្របាទបសេនតិកោសលផ្សេងតើអញ្ចឹងរឿងដេញគាត់ទៅយកដីកោអរុនឲ្យកំការកមុតណាផ្សេងទៀតលោកចាស់គ្រូបាទនេះរឿងស្ដាច់នៅវេសាល័យនៅកោសំពីអឺនៅហ្នឹងឯងក្រុងវេសាល័យស្ដាច់លេខជីវីស្ដាច់លេខជីវីផ្សេងមែនស្ដាច់បសេនតិកោសលោកចង់បានប្រពន្ធទុកគាត់ព្រាមណៃជាជិកៈរតាហ្នឹងឯងលោកចាស់ព្រឹងមែនទេនេះផ្សេងជាមិនដូចនេះមកចាំអត់គ្នាឈ្នោះហ្នឹងគ្នាសូមអរគុណណាស់លោកចាស់ព្រឹងបាទព្រះរាជានេះពនាមលោកអំអំពៈសក្ខៈប្របាទបសេនតិកោសលនោះនៅក្រុងកោសំពីដែលជាស្ដេចមានប្រពន្ធ3នៅកោសំពីទេគណាតែគណាស្ដាប់ទៅដូចគ្នាអញ្ចឹងណាលោកយ៉ាក់ឌូកន្លែងយកក៏ឃើញប្រពន្ធទុគតបរោះនឹងក៏ចង់បានហើយខ្លែងឲ្យលោកធ្វើនេះធ្វើនោះដើម្បីតែថាគាត់នេះទៅអាងនឹងយកហោប្រពន្ធគាត់អញ្ចឹងនោះមែនអីដូចគ្នាច្រើននេះទៅបានព្រះអង្គសម្ដែងកន្លែងទីឃាជាកតតរតិទីខាំងសន្តសយោជនាទីខោពាលិណៈសង្សារោគឺធម្មអជាតាំងនោះលោកចាស់រុតាបាទគណៈស្ដាប់ទៅដូចឲ្យឆ្ងល់ហើយរាត្រីវែងសម្រាប់អ្នកគេងមិនលក់អ
យោជវែងសម្រាប់អ្នកអស់បម្លាំងហើយសង្សារវត្តវែងឆ្ងាយសម្រាប់បុគ្គលពៀមនិងព្រះសទ្ធមលោកចាស់បាទគណៈសូមអរគុណណាស់នៅតែឆ្ងល់កាដូចតហ្នឹងធ្វើម៉េចបានដូចចឹងណាអើឥឡូវបន្តទៅទៀតបាទអឺនឹងចឹងទៅនៅក្នុងអាសុរដ្ឋប្រទេសស្ដេចអឺទៅកាន់កំណល់នៃព្រះបាទមូរិយៈនឹងព្រះបាទធម្មសោណារឿងនេះគឺរឿងតកតងព្រះបាទធម្មសោក្រោយព្រះអង្គព្រះនិព្វានមកនឹងចឹងស្ដេចត្រឡប់ពីសុរដ្ឋប្រទេសវិញព្រះរាជាស្ដេចយាងទៅកាន់អទៅយាងទៅកាត់ភក់ក្នុងវេលាថ្ងៃក៏ត្រង់ថ្ងៃដ៏ក្តៅក៏បានទតឃើញផ្លូវជាទីគូរីករាយផ្លូវដែលប្រែតទាំងឡាយនិមិត្តហើយតើព្រះរាជាទ្រង់ត្រាស់នឹងនាយសារថីថាផ្លូវនេះគួរជាទីត្រេកអរជាផ្លូវដ៏ក្សេមក្សានប្រកបដោយសួស្តីជាផ្លូវមិនមានឧបទ្រពឡើយនាងសារថីចូលអ្នកទៅតាមផ្លូវនេះវិញព្រោះនាងអោះព្រោះយើងទៅតាមផ្លូវនេះចិត្តដល់សុរដ្ឋប្រទេសហើយដូច្នេះរួចព្រះបាទបង្កលកៈនៅក្នុងសុរដ្ឋប្រទេសហ្នឹងក៏បានទៅតាមផ្លូវនោះជាមួយនឹងសេនាប្រកបដោយអង្គ4បរោះមានសភាពតក់ស្លុតប្រកបបានក្រាបទូលស្ដេចនៅក្នុងសរដ្ឋប្រទេសដូច្នេះថាយើងដើរទៅតាមផ្លូវមិនស្រួលពីទីស្ងប់ស្ងាយព្រឺព្រួចរ៉ូមផ្លូវខាងមុខប្រកាសផ្លូវខាងក្រោយមិនប្រកាសទេណាផ្លូវហ្នឹងប្រែនិមិត្តណាមិនស្រួលណាផ្លូវមួយទៀតភក់ហើយយើងដើរទៅតាមផ្លូវមិនស្រួលនៅក្នុងទីចិត្តនៃយមបុរសប្រែតឯក្លិនអមនុស្សបក់មកទាំងមានសំឡេងកឹកកងដល់ខ្លាំងដល់អក្រក់ក៏ឮមកព្រះរាជាក្នុងសរដ្ឋប្រទេសទ្រង់មានសក្តីតក់ស្លុតទៅត្រាស់ទៅនឹងនាយសារថីដូច្នេះថាយើងដើរទៅពីផ្លូវមិនស្រួលនាំឲ្យស្ងប់ស្ងាយនាំឲ្យព្រឺរោមផ្លូវខាងមុខប្រកាសផ្លូវខាងក្រោយមិនប្រកាសទេយើងដើរទៅពីផ្លូវមិនស្រួលក្នុងទីចិត្តនៃយមបរហើយឯក្លិនសរីរៈអមនុស្សក៏បាក់មកទាំងសំឡេងកឹកសំឡេងកឹកកងរំពងអក្រក់ក៏ឮមកទងត្រាស់ដូច្នេះហើយក៏ឡើងគង់លើដំរីហើយតតមើលទៅទិសទាំង4បានតតឃើញដើមជ្រៃមួយដើមជារុក្ខជាតិផឹកនៅទឹកហើយដោយជើងបរិបោដោយម្លប់ប្រហែលមេឃមានពណ៌ខៀវជីឈើមានសម្បល់ដូចផ្ទៃមេឃព្រះរាជាត្រាស់ទៅនឹងនាយសារថីថាដើមឈើធំប្រហែលមេឃមានពណ៌ខៀវជីឈើមានសម្បល់ដូចផ្ទៃមេឃនោះជាឈើអ្វីសារថីក្រាបទូលថាបពិតមហារាជនោះជាដើមជ្រៃជារុក្ខជាតិផឹកនៅទឹកដោយជើងបរិបោដោយម្លប់ប្រហែលមេឃមានពណ៌ខៀវជាឈើមានសម្បល់ដូចមេឃណាមានន័យថាម្លប់ធំណាដើមជ្រៃមកដើមនឹងឯង
ព្រះរាជានៅក្នុងសរដ្ឋប្រទេសស្ដេចទឹកត្រង់ដើមឈើធំប្រហែលមេឃហ្នឹងហើយលោកថាប្រហែលមេឃនឹងធំប៉ុណ្ណាទេមានពណ៌ខៀវជាឈើមានសម្បល់ដូចទីមេឃព្រះរាជាស្ដេចចុះអំពីកដំរីហើយចូលទៅដល់ចូលសម្ដៅទៅរកដើមឈើក៏គង់ទ្រង់គង់ក្រោមម្លប់ឈើជាមួយនឹងអាមាត្យនឹងជន់ជាបរិស័ទក៏បានទតឃើញបំពង់ទឹកដល់ពេញនឹងនំទាំងឡាយដល់ចិត្តហ្នឹងហើយអីបានជាមានបោះឆ្ងាញ់ឆ្ងាញ់អញ្ចឹងហើយក៏ប្រែតនឹងឯងក៏បានខ្លែងខ្លួនជាបរិសុទ្ធមានភេទដូចជាទេវតាស្អាតស្អិតស្អាងគ្រឿងអភរណៈទាំងពួងហើយទៅចូលទៅនិយាយនឹងព្រះរាជា ជាធំក្នុងសរដ្ឋប្រទេសដូច្នេះថាបបពិតមហារាជព្រះអង្គស្ដេចមកល្អហើយមួយទៀតដំណើរព្រះអង្គស្ដេចយាងមកឈ្មោះថាមិនស្ដេចមកដោយអក្រក់ទេបបពិតអរិន្ទមរាជសូមព្រះសមតិទេពទ្រង់សោយនៅវិសុទ្ធិរសទ្រង់សោយនៅនំទាំងឡាយព្រះរាជានៅក្នុងសរដ្ឋប្រទេសព្រមទាំងអាមាត្យនិងជនបរិស័ទបានសោយនៅព្រះវិសុទ្ធិរសផងសោយនៅនំទាំងឡាយផងលុះសោយរួចហើយក៏ទ្រង់ត្រាស់សួរដូចនេះថាអ្នកជាទេវតាឬគឺជាកន្ធពឬមួយជាសកបុរិន្ទតៈយើងមិនស្គាល់បានជាសួរអ្នកយើងស្គាល់អ្នកដូចម្តេចបានប្រែនោះក៏បានតបថាខ្ញុំមិនមែនជាទេវតាមិនមែនជាកន្ធពមិនមែនជាសកបុរិន្ទតៈទេបពិតមហារាជជាស្ដេចសរដ្ឋប្រទេសខ្ញុំជាប្រែតទេតាមកក្នុងទីនេះហ្នឹងហើយប្រាប់ត្រង់ថាប្រែតព្រះរាជាក៏ត្រាស់ថាចុះអ្នកឯងមានសិលដូចម្តេចមានសមាចារដូចម្តេចក្នុងសរតបុរីអ្នកឯងនេះមានអានុភាពច្រើនព្រោះអ្នកប្រព្រឹត្តធម៌ដល់ប្រសាដូចម្តេចខ្លះប្រែនងឯងក៏បានតបថាបបពិតព្រះអរិន្ទមមហារាជជាស្ដេចចម្រើនក្នុងដែនសូមព្រះអង្គព្រមទាំងពួកអាមាត្យនិងព្រាហ្មណ៍ប្រោហិតទ្រង់ព្រះសម្ដាប់ពាក្យខ្ញុំនោះបបពិតព្រះសមតិទេពខ្ញុំនៅក្នុងសរដ្ឋប្រទេសជាបរិសមានចិត្តអាក្រក់មានសក្តីយល់ខុសទ្រុបសិលកំណាញ់ជេរប្រតិចផ្ដាសាពួកជនដែលកំពុងឲ្យកំពុងធ្វើហាមឃាត់ពួកជនច្រើនធ្វើអន្តរាយដល់ពួកជនដតីដែលកំពុងឲ្យខ្ញុំរមែងនិយាយអរឿយរឿយថាផលរបស់ទានមិនមានទេតើផលនៃការសង្រួមគឺសិលនឹងមានមកពីណាអាចារ្យមិនមានអ្នកណានឹងទូលមានបុគ្គលដែលគេមិនទូលមានបាក់នោះបានពួកសัตว์សឹងតែស្មើស្មើគ្នាទេចាំបាច់មានបុគ្គលអ្នកគោរពកោតក្រែងត្រកូលរៀមច្បងធ្វើអ្វីទៀតកម្លាំងក្តីសេចក្តីព្យាយាមក្តីមិនមានឡើយមិនមានហើយតើការប្រឹងប្រែងរបស់បុរសមានមកអំពីណាពីណាផលរបស់ទានមិនមានទេបុគ្គលមិនអាចធ្វើសัตว์ដែលមានពីឲ្យស្អាតបានសัตว์មានសេចក្តីសុខទុក្ខដែលត្រូវបានកើតអំពីសេចក្តីប្រែប្រួលតែងនាំតែងដឹកនាំទៅមិនមែនប្រកម្មដែលខ្លួនធ្វើទេមាតាបិតាបងប្អូនមិនមានលោកដតីក្រៅអំពីនេះមិនមានការឲ្យទានមិនមានការបូជាមិនមានការតម្កល់ទានចំពោះសាមណព្រាហ្មណ៍ក៏មិនមានអ្នកណាកាត់ក្បាលបុរសមិនឈ្មោះថាសម្លាប់បុរសទេព្រោះគ្មានអ្នកណាសម្លាប់អ្នកណាតិចតួចទេទុកដូចជាបៀតបៀនក្នុងចន្លោះនៃកាយទាំង7មានផែនដីជាដើមដែរហ្នឹងហើយនឹងបដិសេធកម្ម
បាយសាកម្មទៀតណាដោយព្រះជាមុនអញ្ចឹងតែនៅក្រោយមកបានយល់ព្រោះបានប្រធារៈហ្នឹងបញ្យល់ប្រែតប្រែតមួយហ្នឹងប្រាប់ឲ្យទៅទៀនបើណេះឲ្យទៅជួបលោកគេប្រាប់ហានលោកហ្នឹងបញ្យល់ហ៎មកបញ្យល់ទៅពីរឿងទៀនអីយ៉ាងនេះយ៉ាងនោះគាត់ក៏បានព្រះជាហ្នឹងក៏ទ្រង់បានយល់ហើយរឿងនេះវិទៀននេះគឺមច្ឆារដ្ឋិទៀតណាញាតិញោមណាតិកៈវាទៀតហើយបដិសេធទង្វើកម្មណាតើមិនហើយនិយាយថាសម្លាប់គេហ្នឹងក៏អត់មានទោសទៀតដូចសម្លាប់ផែនដីអញ្ចឹងដូចកាប់ផែនដីយ៉ាងមានដាច់ជីវិតអីផែនដីហ្នឹងជីវៈជាសភាពផ្ដាច់មិនបានទម្លាយមិនបានព្រោះជួនកាលមានជ្រុង8ជួនកាលមូលជាដុំមានកម្ពស់55%យោជអ្នកណាក៏មិនអាចនឹងដាច់បងជីវិតបានឡើយកាលបើអំបោះហងគេបោះចោលទៅអំបោះហងនោះរមែងរលាយ៉ាងណាមិញជីវៈក៏រលាយ៉ាងនោះដែរប្រៀបជីវិតអញ្ចឹងហ្នឹងបរោះនោះចេញអំពីស្រុកចូលទៅកាន់ស្រុកដតីយ៉ាងណាមិញជីវៈនេះចេញអំពីកាយទៅចូលទៅកាន់កាយដតីក៏យ៉ាងនោះដែរបរោះនោះចេញអំពីផ្ទះចូលទៅកាន់ផ្ទះដតីក៏យ៉ាងនោះដែរជីវៈនោះចូលទៅកាន់កាយដតីក៏យ៉ាងនោះដែរដូចដើរចូលផ្ទះអញ្ចឹងណាស្រួលអញ្ចឹងហើយពួកពាលពួកបណ្ឌិតនឹងធ្វើសង្សារវដ្តឲ្យអស់ទៅធ្វើទុកឲ្យផុតទៅទាល់តែអស់មហាកัปទាំងឡាយ8,400,000ណាចេតពលទៅប្រទេសទៅប្រដាស់ហើយនេះណាហ្នឹងថាអ្នកដែលធ្វើសង្សារវដ្តឲ្យអស់ទៅហ្នឹងទាល់តែអស់នឹងមហាកัปនេះវិនាសផែនដីហ្នឹង8,800,000នេះចេះតែថាមកទេមិនដឹងពីណាមកទេណាហើយសុខនឹងទុកទាំងឡាយវល់បានដោយតូនៈទាំងឡាយផងដោយកញ្ជើទាំងឡាយផងជាអ្នកបរោះណាជាអ្នកបរោះហ្នឹងគឺបរោះអ្នកឈ្នះព្រះជាអ្នកស្រីអញ្ចឹងរមែងជ្រាបសពពួកសត្វក្រៅនេះប្រកបដោយសេចក្តីវង្វេងកាលមុនខ្ញុំជាអ្នកយល់យ៉ាងនេះជាអ្នកប្រកបដោយសេចក្តីវង្វេងមានសេចក្តីវង្វេងគ្រប់សង្កត់មានសេចក្តីយល់ខុសទ្រុសិលកំណាញ់ជាប្រតិចដាសាសម្ណៈនឹងព្រៀមខាងអាយ6ខែទៀតខ្ញុំនឹងធ្វើការកិរិយាខ្ញុំមកជានឹងធ្លាក់នរៈមានការក្តៅក្រហាយដល់បណ្ឌិតដោយពិតជានរៈមានជ្រុង4មានទ្វារ4ដូចជាវោះដោយចំណែកដែលចែកស្មើគ្នាជានរៈមានកំផែងដែកព័ទ្ធជុំវិញគ្របដោយដែកភូមិនៃនរៈនោះជាវិការៈនៃដែកព្រន្ទាលច្រាលស្អាវឆ្អៅប្រកបដោយភ្លើងសັບផ្សាយទៅ100យោជជុំវិញសັບកាលកន្លងទៅ100,000ឆ្នាំឬសូសំឡេងកងរំពងក្នុងកាលនោះមកពិតមហារាជចំណែក100,000កោតឆ្នាំជាគ្រឿងកំណត់អាយុរបស់សត្វដែលឆេះទៅក្នុងនរៈនោះហ្នឹងអញ្ចឹងគឺ100,000កោតឆ្នាំជាការកំណត់របស់អាយុនៅក្នុងនរៈច្រើនណាស់ញាតិញោម100,000កោតហ្នឹងពួកជនជាមច្ឆាដតិទ្រុសិលត្រេះដៀលព្រះអរិយៈតែឆេះនៅក្នុងនរៈអស់100,000កោតឆ្នាំណាជាកំណត់របស់អាយុនរៈខ្ញុំនឹងសោយទុក្ខវេទនានរៈនោះអស់កាលយូរវែងព្រោះផលនៃបាបកម្មហេតុនោះបានជាខ្ញុំសោកសៅដល់ក្រៃលែងបបិទ្ធអមរិនអរិន្ទៈអរិន្ទមៈមហារាជអ្នកចម្រើនក្នុងដែនព្រះអង្គចូលស្ដាប់ដំណើរនោះបបិទ្ធមហារាជធិតារបស់ខ្ញុំឈ្មោះនាងឧត្តរាចម្រើន
សេចក្តីចម្រើនចូលមានដល់ព្រះអង្គនាងឧត្តរាតែងធ្វើកម្មដ៏ចម្រើនជាអ្នកត្រេកអរក្នុងនិច្ចសិលនិងឧបោសថសិលត្រេកអរក្នុងទានជាអ្នកចែកអំឡែកទានជាអ្នកដឹងនូវពាក្យនៃស្មោមមិនមានកំណាញ់ធ្វើមិនឲ្យដាច់ក្នុងសិក្ខាបទជាកូនប្រសាក្នុងត្រកូលដតីជាឧបាសិកានៃសក្យមុនីសម្ពុទ្ធដ៏មានសិរីភិក្ខុបរិបូរដីសិលចូលទៅកាន់ស្រុកដើម្បីបណ្ឌបាជាអ្នកសង្រួមចក្ខុមានស្មារតីគ្រប់គ្រងគ្រាបិទបាំងកាយដោយប្រពៃត្រាច់ទៅតាមលំដាប់ច្រកបានទៅកាន់លំនៅរបស់នាងនោះបបិទ្ធមហារាជសេចក្តីចម្រើនចូលមានដល់ព្រះអង្គនាងឧត្តរាបានឃើញភិក្ខុនោះហើយមានបានប្រគេននូវបាណិយកៈបាណិយករកៈនឹងគឺតម្រងទឹកដល់ពេញផងនៅនំទាំងឡាយដល់វិចិត្រផងហើយទិសផលមកឲ្យខ្ញុំយ៉ាងនេះថាបបិទ្ធលោកដ៏ចម្រើនបៃតារបស់ខ្ញុំចែកឋានទៅហើយទៀតនេះសូមសម្រេចដល់បៃតារបស់ខ្ញុំនោះផលក៏សម្រេចក្នុងលំដាប់ដែលឧទ្ទិសហើយខ្ញុំជាអ្នកបានតាមប្រាថ្នាបរិបូរដូចស្ដេចវេសវ័នបបិទ្ធអមរិន្ទមមហារាជព្រះអង្គអ្នកចម្រើនក្នុងដែនសូមព្រះអង្គស្ដាប់នៅដំណានោះព្រះពុទ្ធគេហៅថាបុគ្គលប្រសើរជាងសត្វលោកព្រមទាំងទេវលោកបបិទ្ធព្រះបាទអមរិន្ទមៈសូមព្រះអង្គព្រមទាំងព្រះរាជបុត្រាបត្រីព្រះអង្គជាយាដល់នៅព្រះពុទ្ធនោះជាសរណៈចុះពួកបរោះបានដល់នៅព្រះនិព្វានដោយសារតែមគ្គប្រកបដោយអង្គ8ប្រការបបិទ្ធព្រះបាទអរិន្ទមៈសូមព្រះអង្គព្រមទាំងព្រះរាជបុត្រាបត្រីព្រះអគ្គជាយាដល់នៅធัวអថង្គិកមៈនោះជាសរណៈចុះព្រះរាជបុគ្គល4ពួកប្រនិបត្តិក្នុងមគ្គព្រះរាជបុគ្គល4ពួកឋិតក្នុងផលព្រះសង្ឃទាំងនោះជាលោកជាអ្នកស្ងួតលោកជាអ្នកស្លូតត្រង់តាំងនឹងមាំក្នុងបញ្ញានិងសិលបបិទ្ធព្រះបាទអរិន្ទមៈសូមព្រះអង្គព្រមទាំងរាជបុត្រាបុត្រីព្រះអគ្គជាយាដល់នៅព្រះសង្ឃនោះជាសរណៈចុះសូមព្រះអង្គវាចាបានអធិប្បាយឲ្យឆាប់ឆាប់សូមព្រះអង្គវាចាការកាន់យកទ្រព្យដែលគេមិនបានឲ្យក្នុងលោកសូមព្រះអង្គកុំសោយនៅទឹកស្រវឹងសូមព្រះអង្គសូមព្រះរាជអង្ការកុំមានព្រះរាជអង្ការកុហកសូមព្រះអង្គត្រេកអរតែនឹងព្រះអគ្គមហាសីរបស់ព្រះអង្គព្រះរាជាត្រាស់ថាមនីយៈអ្នកជាអ្នកប្រាថ្នាសក្តីចម្រើនដល់យើងមេទេវតាអ្នកជាអ្នកប្រាថ្នាប្រយោជន៍ដល់នៅដល់យើងយើងធ្វើតាមពាក្យរបស់អ្នកហើយអ្នកជាអាចារ្យរបស់យើងយើងសូមដល់នៅព្រះពុទ្ធជាសរណៈផងព្រះធម៌ជាសរណៈផងដល់នៅព្រះសង្ឃជាសរណៈជាមនុស្សនិងទេវតាជាសរណៈផងយើងវាចាបាណាតិបាតយ៉ាងឆាប់រហ័សជាដើមហ្នឹងហើយមនីប្រែតយើងត្រេកអរក្នុងសាសនារបស់ព្រះពុទ្ធទាំងឡាយបាចនៅទិដ្ឋិដ៏អក្រក់ចោលដូចជាអង្កាមក្នុងទីមានខ្យល់ធំផងបន្សាត់ចោលនៅទិដ្ឋិអក្រក់ដូចជាសម្រាមក្នុងទន្លេមានខ្សែទឹករហ័សផងលុះព្រះបាទពឹងកលៈជាស្ដេចដីដែនសុរតមានព្រះចង្អាតអង្ការដូច្នេះហើយក៏បានវាចាការយល់ដល់លិមុខចោលចេញធ្វើនៅកិរិយាថ្វាយបង្គំព្រះមានព្រះភ័ក្ររួចក៏បែរព្រះភ័ក្រចំទៅទិសខាងកើតឡើងលើរាជរដ្ឋតែ9:00ចាប់រឿងអនន្តិកាប្រែតอ
ហើយតទៅយើងស្ដាប់អត្ថកថាដើម្បីដាក់រៀងវែងតិចតែអត្ថកថាខ្លីទេរឿងរ៉ាវនេះគឺពាក់ព័ន្ធរឿងប្រែតទៀតហើយពីនន្តិកាប្រែតហ្នឹងព្រះអង្គសំដែងណាស់ដោយខ្មែរបានបញ្ជាក់អញ្ចឹងគឺរឿងនេះគឺបន្ទាប់ពីព្រះអង្គព្រះនិព្វានកន្លងទៅក្នុងហ្នឹងគឺពេលដែលព្រះអង្គព្រះនិព្វានកន្លងទៅបាន200ឆ្នាំតើតងបបាទអសោកណាព្រះពុទ្ធហ្នឹងព្រះអង្គទ្រង់ព្រះនិព្វានបាន200ឆ្នាំនៅក្នុងរដ្ឋសុរតវិស័យមានព្រះជាមួយអង្គព្រះនាមថាបង្កលកៈហ្នឹងបង្កលកៈសេនាបតីរបស់ព្រះជាឈ្មោះនន្តិកានឹងគោរពយករឿងហ្នឹងជារឿងនន្តិកាដែលជាសេនាបតីរបស់ព្រះជាហ្នឹងជាមច្ឆាទិដ្ឋិយល់ខុសហ្នឹងត្រាច់ទៅសារការយល់ខុសដែលនៃជាដើមនៃមានពាក្យទៀនគ្មានផលអីជាដើមហ្នឹងឯងឯធីតារបស់នន្តិកាហ្នឹងឯងជាអ្នកជ្រះថ្លាហ្នឹងឯងមិញបានប្រែតបានផ្ដាំមករឿងរ៉ាវឲ្យសាប់គ្រប់ហ្នឹងគាត់បាននិយាយពីកូនរបស់គាត់ហ្នឹងអញ្ចឹងកូនរបស់គាត់ហ្នឹងឈ្មោះនាងឧត្តរាបាសិកាឧត្តរាគាត់បានលើកឲ្យរៀបការនៅក្នុងត្រកូលដែលស្មើគ្នាចំណែកនន្តិកាសេនាបតីការដែលធ្វើកិរិយាទៅហើយក៏កើតជាវិមានិកៈប្រែតនៅត្រង់ដើមជ្រៃធំមួយហ្នឹងហ្នឹងនៅដើមជ្រៃមួយដែលព្រះជាទៅទៅច្រកទៅកន្លែងហ្នឹងហើយក្នុងព្រៃដែលមានផ្លូវនឹងផ្លូវកន្តារៈផ្លូវដែលគួរឲ្យភ័យខ្លាចណាស់ផ្លូវហ្នឹងការនន្តិកាសេនាបតីនឹងធ្វើការកិរិយាទៅហ្នឹងក៏បាននាងឧត្តរាហ្នឹងបានប្រគេនក្អមទឹកផឹកដែលពេញទៅដោយទឹកក្រអូបស្អាតត្រជាក់និងផ្ទិលដែលពោពេញទៅដោយនំព្រមទាំងពណ៌និងក្លិនរសដែលតាក់តែងដោយនំកម៉ាស់របស់ព្រះថេរៈណាប្រថុយណាស្រាប់មួយរូបហើយក៏ទឹះតេកិណាទានហ្នឹងក៏បានសម្រេចទៅដល់ដល់គាត់ជានន្តិកានឹងឯងទឹកផ្សេងផ្សេងអ្វីៗផ្សេងផ្សេងហ្នឹងក៏ប្រកាសដល់ប្រែតនឹងទៅគាត់ឃើញដូច្នេះហើយទើបគិតថាអញធ្វើកម្មដល់លិមួកណោះហ្នឹងដែលឲ្យមហាជនកាន់ខុសដោយនៃជាដើមថាទានដែលឲ្យហើយគឺមិនមានផលទេឥឡូវនេះព្រះបាទពឹងកលៈហ្នឹងក៏ទ្រង់ទូមានព្រះបាទធម្មេសោកហ្នឹងហើយការហ្នឹងបានជួបព្រះបាទធម្មេសោកហ្នឹងក៏បានប្រទានឱវាទហ្នឹងហើយហ្នឹងត្រឡប់មកហើយចុះហើយចុះអញនឹងបន្តបងនៅណតិកៈទិដ្ឋិហ្នឹងវាយល់ថាទានគ្មានផលមិនយូរប្រមាណព្រះបាទពឹងកលៈហ្នឹងបានឲ្យឱវាទទៅដល់ព្រះបាទធម្មេសោកទ្រង់យាងត្រឡប់ត្រង់ទៀងទៅត្រឡប់និងត្រង់ទៀងមកទៅតាមផ្លូវនោះហ្នឹងហើយលំដាប់នឹងឯងក៏ប្រែតបាននិមិត្តផ្លូវឲ្យព្រះជាហ្នឹងទៅកាន់ដំណើររបស់ខ្លួនក្នុងវេលាថ្ងៃត្រង់ហ្នឹងព្រោះតាមតែផ្លូវហ្នឹងវាពិបាកអញ្ចឹងទៅក៏និមិត្តផ្លូវឲ្យព្រះជាហ្នឹងយាងទៅព្រះជាត្រង់ទៀងទៅតាមផ្លូវហ្នឹងដែលយើងបានឃើញមិញហ្នឹងហើយផ្លូវហ្នឹងដល់ទៅដល់ពេលកាន់ទៅអាផ្លូវឲ្យក្រោយហ្នឹងកាន់ដល់បាត់ព្រោះផ្លូវនិមិត្តណោះតែអញ្ចឹងវាស្អាតទៅមុខដល់ខាងក្រោយមើលទៅក្រោយវាបាត់មិនដឹងថាមានស្អីនៅពីក្រោយវាអត់មានអញ្ចឹងគាត់បានពោលថា
ផ្លូវទៅមុខប្រកាសបើផ្លូវក្រោយអត់ប្រកាសព្រោះផ្លូវនិមិត្តអញ្ចឹងនិមិត្តឲ្យតែទៅមុខរហូតដល់ក្រោយលែងនិមិត្តទៀតអញ្ចឹងវាបានអស់តែយដីធម្មតាអញ្ចឹងចាប់ដើមភ័យតែផ្លូវហ្នឹងទេវតាអ្នកនិមិត្តឲ្យគឺវាមានការប្រែហ្នឹងហ្នឹងអញ្ចឹងបរោះដែលដើរទៅតាមក្រោយគេបងអស់ឃើញផ្លូវហ្នឹងវាចេះបាត់ដើរទៅបាត់ដល់ក្រោយដើរទៅបាត់ដល់ក្រោយចាប់ដើមភ័យភ័យឡើងភ័យឡើងតស្លុតឡើងឃើញល្អមុខអាក្រោយទៅក្រិចហ្នឹងហើយអ្នកដើរក្រោយគេភ័យហើយតស្លុតចឹងទៅក៏ត្រង់ព្រៃជាត្រង់គង់លើខ្នងដំរីពិនិត្យមើលទឹះទាំង4ឃើញដើមជ្រៃមើលឃើញខ្ពស់គង់លើខ្នងដំរីទៅមើលទៅខ្ពស់ឃើញដើមឈើមួយធំជាងគេនៅលើហ្នឹងដូចចឹងទៅក៏ណាក៏ទៅទីហ្នឹងទៅឃើញក៏ដល់នៅប្រែហ្នឹងទៅដើម្បីប្រភពទៅកាន់ដើមជ្រៃហ្នឹងមួយនៅលើដោយចតរង្គសេនាហ្នឹងការដែលព្រះរាជាទ្រង់យាងទៅដល់ទីនឹងដោយលំដាប់ប្រែតក៏បានប្រដាប់ដល់ភរិណៈចូលទៅរកព្រះរាជាបានធ្វើបដិសន្ធារៈដោយនំនៅអីជាដើមដែលយើងបានក្នុងអានក្នុងបត្រាបិដកនឹងហើយស្រាច់ស្រាប់អីសពគ្រប់អញ្ចឹងព្រះរាជាក៏មានការសាកសួរឡើងពីមុនមកធ្វើអីអញ្ចឹងទៅហើយប្រែតនឹងបានលក្ខណៈពិសេសដោយសារបានកូននឹងឧទ្ទិសផលឲ្យអញ្ចឹងណាហើយក៏មានការអប់រំក្នុងធម៌ដែរប្រែតហ្នឹងតាមពិតប្រែតហ្នឹងកាលនៅមនុស្សហ្នឹងគឺថាអត់យល់បនយល់បាបអីទេក៏បដិសេធទានណាហើយអត់មានការធ្វើទានអីជាមួយកូនទេដល់ទៅការជាប្រែតហ្នឹងចាប់ផ្ដើមភ័យតក់ស្លុតចឹងទៅហើយកូនហ្នឹងបានកូនហ្នឹងទៅបនឲ្យឪពុកហ្នឹងឯងហើយក៏កើតទៅជាបានរបស់របរបានស្អីសັບគ្រប់ដោយសារកូននៅទឹះផនផលបនឲ្យដូចចឹងទៅក៏នឹកឃើញថាជីវិតរបស់ខ្លួនឯងនេះបានប្រសើរកើតកំណើតប្រែតមែនប៉ុន្តែនៅក្នុងលក្ខណៈវិមានិកៈប្រែតហ្នឹងប្រសើរបានរស់នៅជាសុខស្រួលបរិបូរគ្រប់បែបយ៉ាងដោយសារផលបនដែលកូននៅទឹះកុសលឲ្យពេលជាមួយនឹងព្រះរហន្តដូច្នេះក៏នឹករលឹកញាតិញោមមានស្មារតីដឹងខ្លួនវិញណាមានស្មារតីដឹងខ្លួនវិញទៅក៏បានអប់រំដល់ព្រះជាទៀតក៏នឹងតកតងរឿងប្រែតហ្នឹងប៉ុណ្ណឹងអះអត់មានអីទេហ្នឹងរឿងខ្លះញោមស្ដាប់ប្រែតខ្លះចេះនិយាយធัวជាងមនុស្សសាមញ្ញធម្មតាទៀតណានិយាយច្រើនទៀតហើយជួបរឿងលំបាកក៏ប៉ុន្តែឆ្លងកាត់អភិភពលំបាកហ្នឹងទៅដឹងខ្លួនណាមានបទពិសោធន៍អញ្ចឹងទៅបណ្ដៃដល់តែលក្ខណៈប្រែតលក្ខណៈអីនឹងចាំជាតិដល់ពេលមនុស្សយើងនេះវាអត់ចាំជាតិអត់ចាំនៅចឹងកាលមកភ្លេចអស់មានអ្នករលឹកឃើញថាខ្លួនឯងមកពីណាមកពីណីដូចចឹងចេះតែប្រមាថម្នាក់ប្រមាថអត់ដឹងថាជីវិតទៅខាងមុខវាយ៉ាងណាណាមិនអ្នកខ្លះអត់មានខ្វល់អីទេខ្វល់តែបច្ចុប្បន្នហ្នឹងខាងមុខមិនក៏មិនទៅតែដល់ពេលទៅដល់ការប្រែតហ្នឹងដឹងខ្លួនណាហើយត្រឹមប្រែតខ្លះដឹងខ្លួនមានអីទៅដល់នរកហ្នឹងនឹកឃើញមិនកូនចៅទៅទឹះមិនក៏មិនដល់ដែរបានត្រឹមប្រែតតែអាចទទួលបានហ្នឹងចេះតែបានទៅប្រែតតែអត់ប្រែតជ្រៅជ្រៅមួយចំនួនទៀតហ្នឹងក៏ទទួលអត់បានដូចនេះពោលហើយនឹងក្នុងរឿងរេវតីនេះក៏លោកឲ្យទៅមើលក្នុង
្នុងណាក្នុងប្រែទី4ដែលយើងនិយាយហើយណាចឹងនៅក្នុងហ្នឹងឆ្លោះចោលមួយទៀតអត់និយាយចឹងយើងនិយាយចូលមកដល់អុជុប្រែតអុជុប្រែតអុឈុអុឈុប្រែតមួយទៀតឬសំឡេងខ្ចាល់ទៀតខ្ចាល់ខ្ចាល់អីទៅញោមជាសម្លេងកុំព្យូទ័រទេញាតិញោមផ្សេងទៀតមិនខានលើសម្លេងខ្លាំងបែបហ្នឹងអត់អីមានអីរំខានទេហើយយ៉ាខ្ចាល់កុំព្យូទ័រហ្នឹងគេគាត់ខ្ចាល់ទូរស័ព្ទដាក់លើកុំព្យូទ័រមានសម្លេងរំខានអីទៀតញោមជួយប្រាប់ផងខ្លាំងណាស់ខ្លាំងណាស់ដល់ទៅតាំងបងគ្រូឈ្នះចាល់ដល់តាប់បានបងគ្រូចាំតាមឈ្នះលើដែរប៉ុន្តែនៅស្ដាប់បានបងសលីថាដែរបងគ្រូហ្នឹងស្ដាប់សលេងព្រះអង្គបានច្បាស់ល្អតាមានណាណាចឹងអាតាស់ចឹងទៅទៀតចឹងតាមបានចឹងចូលអាចឈក់អុជឈក់ណាអុជឈក់ប្រែតអាប្រែតហ្នឹងទូលសួរព្រះមហាមុគលានអាពូលថាព្រៃភ្នៅធំនេះកើតឡើងដល់ខ្ញុំហាក់ដូចជាផលច្រើនណាស់ដែរតែឥឡូវនេះព្រៃអំពៅនឹងតែឥឡូវនេះខ្ញុំមិនបានបរិភោគអំពៅនោះសោះបើពិតលោកដូចចម្រើនសូមលោកប្រាប់ខ្ញុំតើផលនេះជាផលកម្មអ្វីមួយទៀតខ្ញុំដល់នៅសក្តិជាតិចង្អល់ចង់បរិភោគក៏បរិភោគមិនកើតខ្ញុំខំប្រឹងប្រែងខ្នះខ្នាយបរិភោគនៅរស់នៃអំពៅតិចតួចខ្ញុំនោះមានអត្តភាពដាច់ហើយជាបុគ្គលកំសត់ប្រកបដោយទុក្ខនេះជាផលនៃកម្មអ្វីមួយទៀតខ្ញុំជាបុគ្គលចង្អៀតចង្អល់ដួលដេកប្រមាស់អំនៀលលើផែនដីដូចត្រីនៅលើគោកដ៏ក្តៅទឹកភ្នែកទាំងឡាយរបស់ខ្ញុំហូរចេញអំពីចង្អាយរបស់ពិតលោកដ៏ចម្រើនសូមលោកមេត្តាប្រាប់នេះជាផលនៃកម្មអ្វីខ្ញុំឃ្លានផងលំបាកផងស្រេកផងតក់ស្លុតផងមិនបានសេចក្តីសុខស្រួលទេបើពិតលោកដ៏ចម្រើនខ្ញុំសួរខ្ញុំសូមសួរសេចក្តីនោះចំពោះនឹងលោកម្ចាស់ធ្វើដូចម្ដេចខ្ញុំក៏បីបានបរិភោគអំពៅនោះតាហើយសួរចាំអ្នកជំនាញហើយព្រះមហាមុគលានបងនៃខាងរិទ្ធហើយព្រះមហាមុគលានហ្នឹងក៏បានពោលទៅកាន់ត្រៃនឹងថាកាលពីដើមនឹងឯងអ្នកឯងកើតជាមនុស្សបានធ្វើបាបកម្មខ្លួនឯងក្នុងកាលមុនអាត្មារៀបរាប់សក្តិនេះប្រាប់អ្នកស្ដាប់ហើយ
ត្រូវដឹងសក្តីនោះចោះហ្នឹងណាមកលេងលោកចូលភញាទៅលោកជ្រាបក្នុងការនោះអ្នកកំពុងដើរស៊ីអំពៅហើយមានបរោះម្នាក់ហ្នឹងដើរពីក្រោយខ្នងអ្នកបរោះនោះប្រាថ្នាចង់បានអំពៅហ្នឹងហើយក៏និយាយថាសូមអ្នកមិនបានសូមអ្នកមិនបាននិយាយពាក្យតិចតួចណាទៅសូមអត់ទៅអាត្មាចង់ភ្ជាប់ពាក្យលើគឺថាទៅសូមទៅហើយអ្នកដែលស៊ីអំពៅហ្នឹងក៏អត់បានឲ្យអីតិចតួចដល់បរោះហ្នឹងទេបរោះហ្នឹងក៏និយាយសូមចំពោះអ្នកដែលមិនបាននិយាយរកហ្នឹងក៏បាននិយាយនឹងអ្នកថាអ្នកចូលឲ្យអំពៅដល់ខ្ញុំខ្ញុំក៏បានឲ្យអំពៅមួយដើមហ្នឹងហើយតាមក្រោយថ្នងបរោះនោះនេះជាផលរបស់បាបកម្មនោះឯងឲ្យដែរញាតិញោមឲ្យហុចក្រោយខ្នងហុចអត់មានបាយមកឲ្យទេគេសុំច្រើនដងហើយក៏ហុចទៅប៉ុន្តែហុចឲ្យក្រោយខ្នងអូបាទដូច្នោះអ្នកក៏បីទៅចាប់អំពើពីក្រោយខ្នងចោះលុះចាប់បានហើយចូលស៊ីឲ្យឆ្អែតចោះអ្នកគង់នឹងមានចិត្តត្រេកអររីករាយណាស់ឡើងស្រស់ស្រាយព្រោះតែបានបរិភោគអំពើនោះបរោះនោះទៅចាប់យកអំពើក្រោយខ្នងរបស់ខ្លួនលុះចាប់យកបានហើយក៏ស៊ីអំពើនោះតលទៅឆ្អែតរួចបរោះនោះមានចិត្តត្រេកអររីករាយណាស់ឡើងស្រស់ស្រាយទៅហ្នឹងហើយហ្នឹងអត់រហូតនឹងអត់តាំងពីពេលណាមកទៅជួបព្រះមហាមុគលានជាស្ទុះទៅចាប់អត់បានរហូតតែដល់លោកដឹងទៅលោកប្រាប់ថាយកមុខមិនបានទេពួកណែឯងធ្វើទៀនហុចឲ្យគេក្រោយខ្នងអត់បែរមុខទៅគេអញ្ចឹងចង់បានអំពើហ្នឹងអំពើហ្នឹងបានដែរផលកម្មទៅកាត់កន្លែងអំពើហ្នឹងឲ្យអំពើគេទៅកាត់កន្លែងអំពើហ្នឹងពេលញ៉ាំអត់ស៊ីអត់កើតអញ្ចឹងណាបែរលោកដៃទៅក្រោយទៅកាច់ដើមអំពើបានកម្មអស់យ៉ាងណាញាតិញោមមើលធម្មជាតិណាវាមានលក្ខណៈអញ្ចឹងអានឹងអាចារ្យណាកម្មហើយអញ្ចឹងទៅរឿងនេះគឺរឿងអច្ឆុប្រេតហ្នឹងអច្ឆុប្រេតហ្នឹងគឺព្រះមេភិបព្រះអង្គសំដែងនៅវត្តវេលវ័នរបស់ក្រុងរាជគ្រឹះនឹងមានតកតងនឹងមានបរិះម្នាក់គាត់លីអំពើហើយដើរស៊ីអំពើមិនដើមដើរស៊ីម្នាក់ឯងម្ដាប់នឹងឧបាសកជាអ្នកមានសិលមានកល្យានធម៌មួយអន្លើដោយកូនហើយក៏ដើរតាមក្រោយហ្នឹងហើយហើយកូនវិយមហ្នឹងហើយកូននោះឃើញគេស៊ីអំពើហើយម៉ែហ្នឹងអ្នកកាន់សិលហើយដើរនាំកូនពីតាមក្រោយបរោះម្នាក់គាត់កំពុងស៊ីអំពើហ្នឹងហើយកូនវាចេះយំទាម៉ាក់ឃ្លានអំពើម៉ាក់ឃ្លានអំពើធម្មតាញ៉ែញោមដឹងហើយក្មេងទៅឃើញអីវាទាហ្នឹងហើយណាឃើញគេញ៉ាំអីចង្ការស៊ីកាត់ដឹងហើយឃើញគេស៊ីតំណងចេះទាម៉ែឪហ្នឹងហើយដល់ម៉ែមិនដឹងធ្វើម៉េចកូនចេះយំណាទាញ៉ាំទៅយំស្រែកដល់ចឹងទៅដល់ចឹងឧបាសកហ្នឹងដល់ឃើញកូនយំចឹងទៅអាណិតកូនហ្នឹងហើយដឹងសង្គ្រោះយ៉ាងម៉េចសុំស្រែកសុំឧបាសកហ្នឹងឯងហើយម្យ៉ាងទៀតក
ាត់គិតថាចង់អនុគ្រោះបាសក់នឹងផងគាត់យល់ដឹងណាគាត់គិតថាបើសិនជាបាសក់នឹងឲ្យក៏ជាបនម្យ៉ាងហើយព្រោះគាត់មានសិលហ្នឹងហើយអានឹងជិះកំណត់អនុគ្រោះដែរណាយើងគិតថាសុំគេវាជារឿងមិនល្អហើយប៉ុន្តែគាត់គិតអនុគ្រោះជួនកាលឲ្យអ្នកមានសិលមួយពេលហ្នឹងអាចទៅសុខបតិបានណាបើឲ្យទៅបានមែនហ្នឹងឯងសុំហើយសុំទៀតគាត់មិនមែនសុំដើម្បីខ្លួនគាត់ទេគាត់សុំកូនដើម្បីកូនហើយបរោះនោះវាអត់មាននឹកមានធម៌មានអាចមាននឹកអណិតអីបន្តិចទេដើរស៊ីម្នាក់ឯងធ្វើពង្អើយបរោះនោះចេះស្រែកសុំសុំទៅនឹកឃើញធុញថ្លង់តិចពេកក៏ហើយកូនវាកាន់តែយំកាន់តែខ្លាំងវាថ្លង់ពេកឲ្យសុំឲ្យចេះសុំទៅគោហុចអាអំពៅនឹងហុចត្រូវក្រោយដូចហុចដូចហុចឲ្យវាបាត់យំហាច់អីចឹងណាវាមិនចង់ឲ្យបែមិនកូនណាឯងយំអីចង់បានអំពៅអីខ្ញុំឲ្យមកកណាត់មកកង់ពីកង់មិនឲ្យស្រួលបួលណាអត់ទេហ្នឹងឲ្យលក្ខណៈអញ្ចឹងហ្នឹងហើយអត់អើពើទេក៏ហុចលក្ខណៈពីក្រោយក៏ដើរបានទៅសម័យតមកបរោះហ្នឹងក៏ស្លាប់ទៅបងស្លាប់ទៅទៅកើតជាប្រែតហ្នឹងឯងដោយសក្តីលោភលន់ក្របសង្កត់ហ្នឹងហើយអស់កាលយូរហ្នឹងចឹងបានថាអ្នកកំណាញ់ហ្នឹងអាចិតកំណាញ់ហ្នឹងមិនមែនចាំបាច់ទាល់ថារឿងទៅធ្វើបន់ធ្វើទៀនទេណារឿងសម្ញធម្មតាហ្នឹងក៏មិនបានដែរហ្នឹងឯងសំពូចកំណាញ់ហ្នឹងតែអញ្ចឹងឈ្មោះថាផលនៃកម្មហ្នឹងរមែងឃើញសំគ្នាទៅនឹងកម្មរបស់ខ្លួនហ្នឹងថាកថាបញ្ជាក់អញ្ចឹងសំសំទៅនឹងទៅការប្រែតកន្លែងដើមអំពើគេហ្នឹងបើហើយការចាំកន្លែងជាការអំពើសិតតែអំពើមែនអំពើនេះណាអំពើឯដើមហ្នឹងណាចាំជាការអំពើមួយយ៉ាងធំដែលដាស់ទៅដោយដើមអំពើហើយអំពើហ្នឹងម៉ៃនឹងនឹងពៅលោកថាដើមពៅនោះប៉ិនរ៉េបើធំអាមាកាលបួសដំបូងឆានដើមពៅពៅវិមុនធំធំមែនខ្ញុំមកដើម100រៀលអាកាលអាមាបួសនៅរបស់នៅថោកថោកដែរណាហើយទៅប៉ុនក៏មិនច្រើនទេទៅប៉ុនញាតិខ្ញុំប្រកេន2000រៀលខ្មែរណា5000ឯងនឹងច្រើនណាស់បានញោមប្រកេន5000ខ្មែរកាលហ្នឹងទិញអំពៅមកដើម100ឆាន់មកយកតាំងពីល្ងាចធំធំហ่ะប៉ុនពោះដៃយកមកកាប់ម្ដងពីកង់បីកង់ខំឡើងចង់របេះថ្មីសឹងរាល់ល្ងាចណាបោះសាមណេរស្រុកកំណើតណោះណាឯងធំធំមែនអំពៅពីមុនណាអីមិនសូវប្រើជីប្រើអីដាក់អាចគោអាចអីហ្នឹងដាក់សំរាមដាក់អីហ្នឹងធំធំបើហើយតែចឹងទៅហ្នឹងឯងមានពណ៌ដូចដាក់លោកតាថាដូចផ្កាច័ន្ទចឹងពេញប្រមាណច្រើនបើហើយប្រែហ្នឹងឃ្លានណាឃើញបើហ្នឹងស្ទុះទៅកាច់អត់ស្ទុះទៅកាច់អត់អត់បានរហូតក្រោយមកហ្នឹងក៏បានប្រធារៈហ្នឹងលោកមុនទៅបិណ្ឌបាតហើយដល់មុនទៅកាត់ចំអាចការអំពើគេហ្នឹងប្រែតហ្នឹងឃើញលោកទៅមិនដែរឃើញប្រែតមិនដែរឃើញលោកណានៃទេបើទៅឃើញលោកម្ដងហ្នឹងបង្ហាញខ្លួនស្ទុះទៅសួរលោក
ហ្នឹងហើយប្រាប់ថាព្រៃអំពៅធំកើតឡើងដល់ខ្ញុំហាក់ដូចជាផលបន់ដល់ច្រើនណាស់តែខ្ញុំឥឡូវមិនបានបរិភោគអំពៅនេះទេបើប៉ិតលោកដល់ចម្រើនសូមប្រាប់នូវផលនៃកម្មនេះផងហ្នឹងហើយក៏ដឹងថាអំពៅហ្នឹងគាត់កើតចំកន្លែងនៃការអំពៅហើយតែអំពៅហ្នឹងច្រើនណាស់ហាក់ពេលដូចជាបន់ឲ្យគាត់ហូបអញ្ចឹងប៉ិនហូបកើតស្ទុះទៅបាទស្ទុះទៅបាទនឹងព្រះមហាលោកលានលោកដឹងលោកសំដែងនៃការរាក់បែបហ្នឹងទៅបានភ្លាមភ្លាមញាតិញោមក៏សំដែងឲ្យអនុវត្តភ្លាមបានញ៉ាំភ្លាមណាព្រោះហុចឲ្យគេក្រោយខ្នងអញ្ចឹងដល់ទៅកាច់ចង់បានញ៉ាំទៅហុចដៃទៅក្រោយខ្នងកាច់មកបានញ៉ាំបានស៊ីហ្នឹងហើយថ្មីថាតាមសភៅលោកប្រែថាស៊ីហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងឯងញោមណាចាប់រឿងហ្នឹងរឿងអច្ឆុប្រែតសាប៊ូណេទីទៀតមានអ្នកញោមឆ្ងល់អីទេរឿងប្រែតហ្នឹងហ្នឹងអញ្ចឹងបាទអត់មានទេមកចូលប្រែតខ្លីមួយទៀតរឿងកុមារប្រែតហ្នឹងហើយក្នុងចំណងជើង Facebook មកដាក់កុមារប្រែតហ្នឹងមារប្រែតទី6អញ្ចឹងរឿងនេះគឺប្រតិមាវិភាកព្រះអង្គត្រង់សំដែងព្រះតថាគតលើក្រុងឈ្មោះសាវត្ថីនៅក្បែរព្រៃហែមពៀនក្នុងក្រុងនោះមានកុមារ2នាក់ជាព្រះរាជបុត្ររបស់ព្រះបាទបសេនតិកោសលហ្នឹងកូនបាទប្រមាណសេនតិកោសលហ្នឹងហើយព្រះជាតាំងពីព្រះអង្គនោះជាអ្នកប្រមាថជាអ្នកមានសេចក្តីត្រេកអរក្នុងការមកគុណទាំងឡាយទីត្រេកអរជាប់ជំពាក់នឹងសេចក្តីសុខជាបច្ចុប្បន្នព្រះរាជបុត្រទាំងនោះមិនបានឃើញសេចក្តីសុខក្នុងអនាគតកាលឡើយព្រះរាជបុត្រទាំងនោះកាន់ទៅកាន់លោកនេះទៅកាន់លោកខាងមុខអត្តភាពជាមនុស្សព្រះរាជបុត្រទាំងពីរនោះមិនប្រកាសរូបស្រែកប្រកាសតែអំពើអាក្រក់របស់ខ្លួនក្នុងកាលមុនកាលតេកិណាទានបុគ្គលទាំងឡាយមានច្រើនកាតយធម៌មានពួកយើងមិនបានมันអាចដើម្បីធ្វើឲ្យមានសុខស្ដីតិចតួចជីទីនាំមកនៅសេចក្តីសុខសោះអំពើប្រអវ័យជាអំពើអក្រក់ជាងអំពើរបស់យើងនោះពួកយើងចត់ចាក់អត្តភាពចត់ចាក់រាជត្រកូលមកកើតក្នុងពេតវិស័យក្នុងទីនេះប្រកបដោយសេចក្តីស្រេកនិងការឃ្លានពួកមនុស្សជាម្ចាស់គេក្នុងលោកនេះពុំមែនជាម្ចាស់ក្នុងលោកនេះឯណោះទៀតទេបានខ្ពស់ហើយត្រឡប់ទៀតវិញព្រោះតណ្ហាតែងស្លាប់ដោយសេចក្តីស្រេកឃ្លានហ្នឹងហើយអញ្ចឹងបានក្នុងប្រអវិធម្មហ្នឹងលោកដាក់លោភៈហ្នឹងនាំឲ្យទៅកើតប្រែតណាញាតិញោមហើយយើងស្ដាប់រឿងហ្នឹងច្រើនមកយើងឃើញហើយសិតតែភាកច្រើនសិតអ្នកកំណាញ់អ្នកជាប់ពំពាក់ច្រើននឹងកំណាតហ្នឹងក៏ទៅកើតប្រែតជាពិសេសគឺបដិសេធក្នុងការធ្វើទាននឹងតែម្ដងអញ្ចឹងទៅបាននិយាយណានឹងឲ្យរៀបរាប់ណាប្រមើប្រមាថភ្លើតភ្លើនហ្នឹងព្រះអង្គសំដែងព្រោះប្រមាថភ្លើតភ្លើនការនៅមនុស្សអាងលុយជួយជាកូនរបស់ស្ដេចធ្វើអីក៏បានដែរហើយអញ្ចឹងទៅក៏គិតថាជាតិក្រោយមកអីទេហើយបានបញ្ជាក់មកណាថាពុំមែនជាម្ចាស់ក្នុងលោកអីទៀតទេក្នុងលោកនេះយើងមានស្អីស្អីគ្រប់បែបយ៉ាងជារបស់យើងបណ្ណជាតិក្រោយទៀតហ្នឹងអ្វីអ្វីជារបស់យើងហ្នឹងនៅយើងទៀតទេអត់ទេអត់ទេអត់មានអីជារបស់យើងទៀតទេហ្នឹងដឹងច្បាស់ណាស់ព្រោះតណ្ហាហ្នឹងឯងជាបច្ច័យស្លាប់ទៅធ្វើឲ្យសេរីឃ្លានគឺនៅក្នុងប្រែតហ្នឹងឯងនរជនដឹងទោសអំពីសក្តី
ប្រកាន់ថាធំយ៉ាងនេះហើយក៏បីលះសក្តិសវឹងថាធំចោលចេញទៅទៅកាន់ឋានសួគ៌នរជននោះជាអ្នកប្រកបដោយប្រាជ្ញាដល់បែកធ្លាយរាងកាយរមែងទៅកើតនៅក្នុងឋានសួគ៌ហ្នឹងហើយនឹងជាពាក្យព្រះអង្គសម្ដែងតតងបរិជ្ជកុមារដែលជាកូនរបស់ព្រះបាទប្រសិទ្ធអតិកោសលក្នុងរឿងនេះគឺព្រះអង្គសម្ដែងហ្នឹងខ្លីទេតកតងនៅក្នុងក្រុងសាវត្ថីហ្នឹងព្រះបាទប្រសិទ្ធអតិកោសលហ្នឹងបរិញ្ញបរិជ្ជអរោះពីព្រះអង្គណាគួរជាទីពេញចិត្តណាស្រឡាញ់កូនខ្លាំងណាបើហើយតាំងពីនៅក្នុងបឋមអវ័យមកហ្នឹងហើយបរិជាហ្នឹងស្រឡាញ់កូនណាអត់ឲ្យធ្វើអីទេហើយស្អាតស្អាតទៀតកូនហ្នឹងបើកូនប្រុសហ្នឹងសវឹងនៅក្នុងវ័យរបស់ខ្លួនដល់អញ្ចឹងទៅហើយឪពុកហ្នឹងអញ្ចឹងដែរវាយ៉ាងនិយាយថាកាត់ពូជហ៎យើងស្ដាប់រឿងប្របាទប្រសិទ្ធអតិកោសលហ្នឹងរឿងទុសៈអ្នកសោយហ្នឹងឮសំឡេងប្រែតហ្នឹងចង់បានប្រពន្ធគេហ្នឹងហ្នឹងហើយហ្នឹងគឺប្របាទប្រសិទ្ធអតិកោសលហ្នឹងມັນហើយប្របាទប្រសិទ្ធអតិកោសលມັນសូវជាមនុស្សឆ្លាតអីប្រមាណទេបាននាងមលិកាហ្នឹងជ្រះថ្លាក្នុងពុទ្ធសាសនាស្ដាប់ធម៌គាត់មានបញ្ញាច្រើនតែតែព្រះជាហ្នឹងគេដឹកនាំទៅខុសច្រើនបាននាងមាលិកាហ្នឹងឯងបានដឹកនាំហើយនាងមួយទៀតនោះនាងភរិយាដែរនាងមេកន្តយានោះហ្នឹងក៏ជាភរិយារបស់ព្រះបាទប្រសិទ្ធិទីកោសលដែរហ្នឹងក៏ដឹកនាំតែក្នុងផ្លូវខុសរហូតដល់ជួលគេជេរប្រពន្ធអីសពគ្រប់ហើយគេទាញទៅណាទៅហ្នឹងហើយអត់ទៅនេះទេបានតែបាននាងមលិកាហ្នឹងគាត់ប្រកែប្រកែដឹកនាំឲ្យទៅជួបព្រះរឿយរឿយព្រះអង្គទូមានព្រះអង្គអប់រំអីសពគ្រប់រឿងបូជាយ៉ាញ់អីណាណីគេចេះទៅឲ្យតែគេទាញទៅណាទៅហ្នឹងហ្នឹងហើយនឹងបានប្រពន្ធយងភរិយាយងណាសម្ដាប់យងដីស្រីយងប្រុសណាហ្នឹងហើយបើមិនបានប្រុសមកកើតទេស្រីកើតទៅយងគ្នាញោមណាបើកវីដេអូបាត់វិញផងហ្នឹងរឿងរ៉ាវហ្នឹងគឺថាបណ្ដែតបណ្ដោយកូនអញ្ចឹងទៅកូនហ្នឹងពេញវ័យពេញរូបពេញរាងដើរតែប្រឡូកប្រឡាក់ជាមួយស្ត្រីហ្នឹងឯងគប់រកស្ត្រីប្រពន្ធគេណាស្រីរបស់គេណាមកខ្វល់អាងខ្លួនឯងជាស្ដាច់កូនរបស់ស្ដាច់អញ្ចឹងផ្លើតផ្លើនវក់វីតែជាមួយស្រីហ្នឹងឯងណាធ្វើកាលកិរិយាទៅកើតជាប្រែតនៅឯខ្នងបលាយមានបលាយទឹកមួយទៅកើតប្រែតនៅបលាយទឹកហ្នឹងអញ្ចឹងបានថាប្រែតហ្នឹងនៅគ្រប់ទីកន្លែងញាតិញោមតាមដើមឈើតាមទឹកតាមទន្លេក៏មានតាមសមុទ្រក៏មានតាមភ្នំក៏មានដើមឈើក៏មានបើយើងមានផ្នែកទឹកវិញញាតិញោមឬក៏ថាមានអភិញ្ញាធ្វើចាប់ទៅបច្ចៈខុវិញអាត្មាថាប្រហែលជាមានដើរចេញក្រៅដើរទៅកិច្ចមុខប្រែតងប់នៅច្រានកន្លែងពេញហ្នឹងច្រានណាកន្លែងប្រែតហ្នឹងមិនយើងគិតថានៅក្នុងដីនៅក្នុងអីអត់ទេក្នុងពេលហ្នឹងអត់មានថានៅក្នុងដីក្នុងអីអត់ឃើញមានទេហ្នឹងចឹងហើយដល់ចឹងទៅកើតជាប្រែតនៅឯខ្នងបលាយហ្នឹងក្នុងវេលាយប់ប្រែតទាំងអស់គ្នាហ្នឹងនឹកឃើញចាំជាតិកំណើតរបស់ខ្លួនឯងយប់ឡើងនាំគ្នាយំ
យំហើយអ្នកដែលឮនឹងគឺថាសំឡេងគួរឲ្យខ្លាចពួកមនុស្សខ្លះក៏បានឮបាទមនុស្សខ្លះនឹងបានឮសំឡេងយប់ឡើងដើរកាត់តាមបន្លាយនឹងឮសំឡេងស្រែកគិតថាខ្មោចលងគិតថាបិសាចគិតថាអីចឹងណាហ្នឹងហើយនាំគ្នារត់នាំគ្នាអីថាប្រកាសជាមានបិសាចប្រកាសជាមានខ្មោចតាមឡងណាយំតាមបន្លាយបន្លាយទឹកនៅស្រុកអាត្មាមានបន្លាយទឹកគេធ្វើស្រែធ្វើអីហ្នឹងហើយអ្នកដើរទៅយប់ហ្នឹងអត់ហ៊ានដើរតាមបន្លាយហ្នឹងគិតថាខ្មោចឡងបិសាចចឹងទៅនឹងពួកមនុស្សគិតថាជាអពមង្គលណាស់ហ្នឹងហើយក៏នាំគ្នាថ្វាយទៀនដល់ភិក្ខុសង្ឃមានប្រពុតជាប្រធានហ្នឹងហើយក៏នាំគ្នាឮសំឡេងតក់ស្លុតនៅបន្លាយហ្នឹងអញ្ចឹងនាំរឿងហ្នឹងទៅប្រាប់ព្រះអង្គថាមានយប់ឡើងហ្នឹងទៅឲ្យទៅឮសំឡេងអាក្រក់ណាព្រះអង្គហើយដឹងមានរឿងអីទេអពមង្គលអីទៅព្រះអង្គមានដឹងទេសំឡេងហ្នឹងមកពីអីទៅក៏ត្រង់ត្រាស់ចំពោះពុទ្ធបរិស័ទទាំងឡាយដែលឮសំឡេងហ្នឹងថាហ្នឹងហើយអន្តរាយណាមួយអត់មានកើតមានទេអពមង្គលអីក៏អត់មានដែរប៉ុន្តែសំឡេងហ្នឹងគឺជាសំឡេងរបស់កូនព្រះរាជបុត្រទាំងពីរអង្គរបស់ព្រះបាទបសិណតិកោសលហ្នឹងឯងដែលកាលនៅមនុស្សនេះនឹកឃើញពីអ្នកបងប្អូនហ្នឹងប្រកាសប្រែតមួយគ្នាទាំងបងទាំងប្អូនហ្នឹងនៅមួយគ្នាហ្នឹងពីអ្នកបងប្អូនហ្នឹងសរសើរយំយប់យប់ឡើងហ្នឹងនឹកឃើញណាអ្នកមានបោលពាក្យប្រកាសបែបប្រែតវិស័យហ្នឹងព្រមពើអក្រក់បែបនេះបែបនោះការពីនៅមនុស្សហ្នឹងអត់ខំធ្វើទេហ្នឹងឯងសក្តីស្រេកឃ្លានហ្នឹងគ្រប់សង្កត់ខ្លាំងដោយក្រៃលែងអត់មានអីបរិភោគហ្នឹងចឹងនាំគ្នាយំអត់ឃ្លានហ្នឹងយំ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 រាល់តែថ្ងៃហ្នឹងទៅដឹងពេលណារួចបាក់បាប្រកាមហ្នឹងអញ្ចឹងព្រះអង្គថាអត់មានភ័យអត់មានព្រួយទេរឿងនេះគឺដោយសារតែបាបកម្មរបស់ប្រែតទាំងពីរហ្នឹងតែត្រូវទទួលបាបកម្មហ្នឹងឯងអញ្ចឹងព្រះបរមពុទ្ធសាសនាទ្រង់ប្រົບយករឿងប្រវត្តិរបស់ប្រែតហ្នឹងឯងក៏ទ្រង់ប្រកាសឲ្យមនុស្សទាំងឡាយហ្នឹងប្រាប់ថាអង្គសំដែងធម៌បុយលអីសាប់គ្រប់ឲ្យមនុស្សទាំងឡាយហ្នឹងធ្វើទានឧទ្ទិសទៅហ្នឹងឯងចង់បានកុំឲ្យឮសំឡេងទៀតហ្នឹងឧទ្ទិសទៅអញ្ចឹងបានក្នុងរឿងនេះយើងសួរថាយើងមិនមែនជាសាច់ញាតិរបស់យើងតែយើងអាចឧទ្ទិសបុណ្យឲ្យអ្នកដទៃបានអត់បានព្រោះប្រពរឿងនេះជាធំព្រះអង្គសម្ដែងឲ្យធ្វើតកិណាទានដល់ប្រែទាំងហ្នឹងព្រោះសំឡេងហ្នឹងចេះតែឮអត់មានញាតិណាឧទ្ទិសឲ្យតែអញ្ចឹងព្រះអង្គថាធ្វើទៅអញ្ចឹងបើចង់បានកុំឲ្យឮសំឡេងទៀតឧទ្ទិសទៅដល់ចិត្តមេត្តាឧទ្ទិសទៅដល់អ្នកទាំងអស់ហ្នឹងទៅអ្នកទាំងអស់ហ្នឹងបានដឹងបានឮគាត់ទទួលគាត់បានសុខសួរស្តីទៅគាត់លែងមានអាសំឡេងហ្នឹងទៀតណានឹងព្រះអង្គឲ្យធ្វើអញ្ចឹងហើយព្រះអង្គបយលធរឯទៀតទៅក៏បញ្ចប់ពធទេសនារឿងប្រែទាំងពីរហ្នឹងតែបាទសំខាន់ឲ្យតែអ្នកយើងចង់ឧទ្ទិសហ្នឹងហើយអ្នកដែលគេចង់បានគេត្រេកអរទៅបានដូចគ្នាញាតខ្លួនឯងក្តីមិនមែនជាញាតក្តីបាទបានដូចគ្នាតែបើសិនជាគេអត់ឲ្យយើងទេប្រែនឹងអត់អាចអនុមោទនាបានទេមិនមែនថាគេឧទ្ទិសឲ្យញាតគេហើយយើងមិនមែនជាញាតរបស់គេគេដាក់តែញាតតៃណាំងហើយយើងមិនមែនជាញាតអត់អាចទទួលបានទៀតសាធុគមិនក៏អត់ដែរពួកគេអត់ចាំទឹះដៅជាមួយយើងអញ្ចឹងបានញោមដែលឧទ្ទិសហ្នឹងអាចបញ្ចូលទៅដល់ញាតយើងផងឬក៏មិនមែនជាញាតរបស់យើងក៏បានដែរជាការអនុគ្រោះពួកប្រែតខ្លះមែនទេបងប្អូនដែលខ្លះដែលទៅវត្តផងទេអញ្ចឹងអាណិតពួកគាត់ផងដែរមិនដែល
កូនចៅម៉ែឪម្ដាយផ្ទូមានកូនឲ្យទៅវត្តទៅវាហ្នឹងកូនចៅគាត់មានតែដឹងណាដែលយើងស្លាប់ទៅហ្នឹងអញ្ចឹងមួយឆ្នាំជាងមិនតាន់ទៅវត្តម្ដងផងហើយយើងទៅចាំអីអញ្ចឹងជាការណាត់ឧទ្ទិសឲ្យគាត់ទាំងអស់គ្នាតែបាទសាសនាក៏ដែរវាកិត្តញាតសង្សារវត្តជាញាតរបស់យើងដែរអញ្ចឹងប៉ុណ្ណឹងឯងទេញាតិញោមយើងសំគួរដល់នៅពេលវេលាហើយយើងជួបគ្នាប៉ុណ្ណេះយើងស្អែកជួបគ្នាជាបន្តចុងក្រោយប្រគេននឹងជួនបុណ្យសូមអនុមោទនាថ្វាយបង្គំលានិងចម្រើនពរលាអរគុណណាស់ថា